រណាចូលមានដល់ព្រះដ៏មានព្រះភាអង្គនោះព្រះអង្គជាដ៏ប្រសើរទ្រង់ត្រាស់ដឹងនៅញ័យធម៌ទាំងពួងដោយប្របីចំពោះអាចមានគ្រូអាចារ្យណាប្រដៅព្រះអង្គឡើយណែនខ្ញុំព្រះអង្គសូមលើកកំបងអញ្ជលីនមស្ការទិសដៅចំពោះបត្រៃរតដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់លើលោកដោយសេចក្តីគ្រប់ជ្រះថ្លាដល់ក្រៃលែងសូមមស្ការថ្វាយគុំបង្កណាគុណចាស់អង្គគ្រូវិចារតិការវត្តសំកសលដោយសេចក្តីគ្រប់កតក្រែងនឹងដោយសេចក្តីជ្រះថ្លានឹងថ្វាយគុំកណាគុណចាស់គុតធម្មោទេជ្រួយមន្តេនៅសក្តីគ្រប់កតក្រែងនឹងនៅសក្តីជ្រះថ្លាគុណចាស់មានប្រកដីណាសិក្សាស្ដាប់ព្រះធម៌គ្រូកិមដិតជាម្ចាស់ជាដើមទេណាដោយសក្តីជ្រះថ្លានឹងថ្វាយគុំកណាគុណចាស់អង្គគ្រូកណិយោវិទ្យុមេត្រីវិទ្យុកពតនិងវិទ្យុខេត្តបាត់ដំបងណាដោយសេចក្តីគោរពកោតក្រែងនិងជ្រះថ្លាសូមគោរពញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ក្នុងប្រធានសាលានេះក្តីស្ដាប់ទូទៅតាមរយៈណា website តាមទូរស័ព្ទតាមវិទ្យុជាពិសេសតាមបណ្ដាញប្រព័ន្ធ Facebook ដែរណាខាង Boston បាសិកាសន្ត្រាហឹមនិងលោកបាសកណែយប់ហើយមកសាយសេតម៉ោង10ណែ10ត្រាំរៀនចប់11 12ណែបាសិកាសរឿមនៅខាងបន្ថយបន្តិចបាសិកាសរឿមនៅខាងមនីសតានឹងក៏ជប់ជ្រៅដែរតែក៏ដែរមូលចុះមូលឡើងលើមូលឆ្វេងប៉ាណាមូលឆ្វេងតែក៏ចូលក្នុងហើយមូលឡើងលើមូលតិចទៀតហ្នឹងបាទណាណែហើយថ្ងៃទៅមកសាយសេតបានទៅសម្រាប់នៅផ្ទះបាសិកាសន្ត្រាហឹមដែរមានសទ្ធាជ្រះថ្លាណាសិក្សាស្ដាប់ពធរៀងរាល់ថ្ងៃដែរបាទសក់សិនហៈនេះស្វាមីរបស់គាត់ពីរនាក់ជ្រះថ្លាក្នុងពុទ្ធសាសនាស្ដាប់លោកគ្រូសិក្សាពធតាន់តាន់បានទទួលដែរក្តាស់មេរៀនញ៉ែទៅថ្ងៃមុនណែនឹងសូមឱកាសពីគណៈគុណចាស់ដើម្បីសិក្សាព្រះធម៌បន្តថ្ងៃនឹងនេះណាថ្ងៃសៅរ៍ថ្ងៃសៅរ៍ទី23ហ្នឹងណាណាញាតិញោមពុទ្ធបរិស័ទថ្ងៃនឹងឲ្យស្អែកខាងស្អែកញាតិញោមខ្លះសម្រាប់ពីកិច្ចការងារបន់ឬស្មើគេញាតិញោមខ្លះនៅធ្វើការធម្មតាដូចខ្ញុំឯងនៅធ្វើថ្ងៃច័ន្ទធ្វើមួយថ្ងៃណែណែខាងហាវ៉ៃមកបានហើយទេបងបាសិកាសាន់នេះទេខាងហាវ៉ៃឆ្ងាយជាងគេណែខាងភ្នំពេញដឹងមកហើយណាមកភ្នំពេញមក10ចឹងមក10ព្រឹកណែឯខាងតិចសាសដូចបាត់ដែលឃើញខាងតិចសាសហ្នឹងចូលជាងហានរាល់ខែដែរ10ដុល្លារ10ឡានដែលដកយត់ធ្វើជាងហានបូជាធោហើយកសាងវត្តមួយខែ30ប្រកបដែរណែនឹងខាងតិចសាសអេវលីនណែណែបាត់អត់ដែលឃើញណែឃើញតាមរៀនធរ
บ้านจานอตาบ้านตัวเลยไม่เรียนแบติดติดดอแล้วใส่ไงจานไงเกียไงเกียน่แม่นาหาไว้บ่าวหมันบาสิกาสันนี้เด้นน่ะเคยเจ้าเรียนบ้านจอบหลบบองบาสิกาข้างหาไว้ยังไงนะมวนโลกตือหาไว้มาดองบองมวนเธอบอนก็หาไว้จีกับบาลเลยช่างไงเด้นไม่ดังหมันนะใบรวยนั่นแหละสมบัติยันหอนี่นี่นั่งนั่งกันใครโจชนำทำไมเนี่ยเนี่ยเดี๋ยวเมียนก้าวรมตัวเมียนจัดนั่งเป็นบอลกษัตริย์ประวัติปฏิบัติหล่อนี่สดใสสู้สดใสฉันนำปีปอนดับปมเปิลนั่งกันลองตื้อเจ้าดับปมใบนั่งก็ยังรอในบ้านอายุเป็นบอลก็สาดเตียนยังมันดับใบบ้านไอเตียนได้นะชีวิตนั่งไปเจอแต่อ๋อตื้อบันติดมาดองติดมาดองไม่ฉันนำนั่งอ๋อกรันอ๋อรอบรอบกาเลยนะรอบทั้งไงค่ายชนามเดไอเดลนะสเปียแบบโทรเด็กการรลดนั่งรอบอ่อนอ่อยนะรอบมันอ้อมองสเปียแบบเด็กการรลดตามทวีพเนจรนั่งชราอันนะมาทั้งไงตามเพียรจีเซนเดียตามเพียรจีมอดาดกายให้รูปแม่รูปได้กาดให้รลดบันตอขณีนึงก็ขนมวันทั้งไงนึงรอบอดอ่อเตอันนี้ยังสั้นลำบอดแน่กาดดังใบนึงแต่กันลองเติมมาชนามเตียนเฮยมาขายเตียนเฮยมือทั้งไงเตียนเฮยปันใจบ่อระดอยบอระมัดนั่นคือเนียมบัตโทรูปบัตโทนั่นการระลวดเลื่อนระหะนะนะมันไม่ยันเนียมบัตโทรูปบัตโทนะได้มันระลวดดีนะการอาศัยปัจจัยมวยขนาดนั่นคือระลวดได้ตอนเปลอดบานดังในดอลมาทั้งไงมาคายมาชนะไม่ได้มาทั้งไงมาแค่มาชนะนั้นกรอนแต่สั้นละมอดอายุสองแค่เลยทางบ้านมาแค่มาชนะมาทั้งไงยังจังแต่นั่งยังรอนั่งแต่ก็เป็นบอลรวมตัวเมียนจัดนั่งติดมาดองติดมาดองนั่นน่ะรูปธรรมดาไอ้อวินิโพกรูปน่ะรูปได้สนมอดดำชื่อน่ะเตียตกนั้นรูปได้ปันแต่ได้สนมอดแต่รูปได้ประกอบตามทวีพเนจรนั้นวันรูปน่ะนั่นไงดำชื่อรูปได้ประกอบตามพลอยพเนจรมีดำชื่อวันรูปน่ะน่ะอวินิโพกรูปปมใบนั้นนี่นั่งสอนธรรมะถ้าดำเชื่อเตะไอ้จังได้มันได้ได้บอระมัดคือวันรูปกุมปงประกอบนี่ก็ดำเชื่อมาดำนั่งวิอัตเมียนชีวิตันตรีรูปเตะเมียนเดรูปปมใบได้เพลิงจ้อนได้ตึกเพลิงจ้อนวันน้าวเอาเจี๊ยระสาวเกินโถเมียนรูปปมใบนั่งไอ้รูปนั้นการอัมพีอุตโตเชื่อสมุทแทนนะสันมัทธาดามเชื่อนะดามเชื่อมาดามนั้นหรือกับพนมปรีพนม
ឯជាដើមហ្នឹងគឺអវិនិភោគរូប8ហ្នឹងឯរូបហ្នឹងក៏កើតប្រអាស្រ័យអតុជាសមុដ្ឋានមិនមានអ្នកណាបង្កើតប្រអិនពុព្រំយមយៈណាព្រះណាមកបង្កើតដីទឹកភ្លើងភ្នំអីទាំងអស់ហ្នឹងទេវិកើតមកពីអតុជាសមុដ្ឋានណែហៅអវិនិភោគរូបអត់មានឈ្មោះអីដតេទៀតទេនឹងរូបដើមឈើហ្នឹងមានប៉ុណ្ណឹងតែរូបដែលប្រកាសតាមទ្វាភ្នែកអត់មានដើមឈើទេគឺវណ្ណរូបមួយពណ៌ដែលប្រកាសជាអារម្មណ៍របស់ចក្ខុវិញ្ញាណហើយដូចស្លឹកឈើខ្យល់បក់អញ្ចឹងសំឡេងហ្នឹងយើងថាសំឡេងស្លឹកឈើតែដោយបរមត្ថសតិអារម្មណ៍ដែលជាអារម្មណ៍របស់សោតវិញ្ញាណដែលយើងធំក្លិនផ្កាឈើឬឈើអីហ្នឹងដោយសន្តមត្ថទេតែក្លិនដោយបរមត្ថមិនមានឫសឈើផ្កាឈើផ្លែឈើទេណែក្លិនដោយបរមត្ថហ្នឹងគឺជាអារម្មណ៍របស់ខានវិញ្ញាណទួលទានផ្លែឈើស្វាយសន្តមត្ថទេដោយបរមត្ថរក្សាអារម្មណ៍ដែលកំពុងប្រកាសតាមទ្វារដាតហ្នឹងជាបរមត្ថអត់មានផ្លែឈើផ្លែរលឹកផ្លែណែទំលាប់អីជាដើមហ្នឹងទេនឹងដោយបរមត្ថតែដោយសន្តមត្ថផ្លែទំលាប់អីចឹងទៅណែផ្លែឈើគ្រប់ប្រភេទអានឹងដោយសន្តមត្ថប៉ុន្តែក្នុងផ្លែឈើហ្នឹងមានរូប8ហ្នឹងគឺអវិនិភោគរូប8ហ្នឹងនៃសន្តមត្ថផ្លែរលឹកផ្លែមកុដផ្លែសាវម៉ៅហ្នឹងគឺវាមានរូប8ហ្នឹងហៅអវិនិភោគរូប8ណែក្របឈើក្របវាមួយក្របហ្នឹងគឺណែអវិនិភោគរូបហ្នឹងឯងណែស្រ័យអតុជាសមុដ្ឋានណែអត់មានអ្នកណាបង្កើតវាអីទេមានរូបទាំងអស់វាមានសមុដ្ឋាន4ហ្នឹងគឺកម្មចិត្តអតុនិងអាហារសមុដ្ឋានរបស់រូបណែនឹងប៉ុណ្ណឹងអញ្ចឹងបន្តទៅនៅក្នុងណែសុតន្តបៃតកណែសង្យុត្តនិកាយសកិតវៈបន្តទៅនៅក្នុងបៃតកលេខ30ម៉ែបសោតទី9ឈ្មោះអរញ្ញកសោតណែបន្តមកពីវិរោចនៈសរន្តៈអសរន្តៈទី8ហ្នឹងនៅក្នុងណែសង្យុត្តឈ្មោះអីសកសង្យុត្តណាណែសកសង្យុត្តសាវត្ថីនិទានមនាលវិខទាំងឡាយរឿងធ្លាប់មានមកថាមានអីស្អីច្រើនរូបជាអ្នកមានសិលមានគុណធម៌ល្អនៅអាស្រ័យក្នុងកុដិដែលប្រក់ដោយស្លឹកឈើក្នុងដងព្រៃមនាលវិខទាំងឡាយគ្រានោះឯងសកទេវានមន្តៈនិងវេបចិត្តៈអសរន្តៈចូលទៅរកពួកអីស្អីអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះមនាភិក្ខុទាំងឡាយគ្រានោះឯងវេបចិត្តៈអសរន្តៈពាក់ស្បែកជើងដ៏ក្រាស់អ្នកស្បែកជើងដ៏ក្រាស់តាំងពី4ជាន់ឡើងទៅនឹងហៅស្បែកជើងក្រាស់សៀតនៅប្រខ័ណ្ឌបាំងឆ័ត្រសន្តខុសខុសក្បួនហ្នឹងបានន័យថាប្រមាទមិនគោរពអ្នកមានសិលអ្នកសៀតនៅប្រខ័ណ្ឌបាំងឆ័ត្រដើរចូលទៅកាន់អាស្រមតាមទ្វារដ៏ប្រសើរដើរក្បែរពួកអីស្អីអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះចម្ងាយប្រមាណមួយព្យាមចិត្តមែនណាមួយព្យាមប៉ុណ្ណាមួយព្យាមហ្នឹងព្យាមស្មានភ្លេចអស់ហើយណែមួយព្យាមណែនេះ
មនុស្សយើងកំពុងមិនមានមកព្យាបកន្លះវិញកាលហ្នឹងហើយហ្នឹងហើយតែមកកាងមានតែមកព្យាបមកលោកចាំបានមនុស្សម្ចាស់ធ្វើមកព្យាបអញ្ចឹងបានមនុស្សយើងណាមកព្យាបប៉ុណ្ណឹងបែបហ្នឹងខ្លួនឯងបងវោះខ្លួនឯងមកបានដឹងព្យាបព្យាបបងប្រវែងណាក៏ពោះបងប៉ុណ្ណឹងឯងមែនមែនវោះមើលមិនជឿអត់ជឿទៀតតាមធម៌ខ្លួនឯងហ្នឹងយកគិតទៅត្រឹមឃ្លីទៅហ្នឹងខ្លួនឯងក៏អត់ជឿថាគាត់ប្រវែងមកព្យាបហើយព្យាបខ្លួនឯងទៀតមិនមែនព្យាបគេទេមនុស្សយើងអត់ហួរវាមកព្យាបទេហើយខ្លីទៀតតែចាក់បោះមើលខ្ញុំក៏បោះໄວមកព្យាបណែនណែណែនឹងមកចងាយពីអីស្អីហ្នឹងណែគាត់ឆ្ងាយមួយព្យាបដែលបាំងឆ័ត្រពាក់ស្បែកជើងណាបានន័យថាខ្វះការគោរពចំពោះពូអីស្អីហើយមនីវិខទាំងឡាយចំណែកខាងសកទេវនមិនដោះស្បែកជើងដល់ក្រាស់បើអិនមានស្បែកជើងនោះណាប្រទៀនប្រខ័នដល់ពួកទេវតាឯទៀតដោះអស់ហើយតែមិនតម្លោះឆ័ត្រអត់បើកឆ័ត្រទៀតណែមិនតម្លោះឆ័ត្របានឯពាក់បាំងឆ័ត្រនៅតែបាំងឆ័ត្រចឹងស្ដេចចូលទៅកាន់អាស្រមតាមខ្លោងតាមទ្វារណែខាងបានឈួរធ្វើអัญជលីនមស្ការពួកអេសីអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះពីខាងក្រោមខ្យល់ណែខាងក្រោមខ្យល់បានន័យថាអេសីនៅលើខ្យល់មនីវិខទាំងឡាយគ្រានោះឯងពួកអេសីអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះបានពោលនឹងសកទេវនមិនតៈដោយគាថាថាណែកន្ធោឥសីណាំងចរតៈខិតាណាំងកាយាចតោកេចតេមាលុតេនៈឥតោបដិកមៈសហសខេណេតៈយ៉ាងកន្ធោឥសីណាំងអសោចេទេវីរាជាតេក្លិនរបស់ឥសីណែអ្នកប្រព្រឹត្តនៅវត្តដ៏យូររមែងឃ្លាតចេញអំពីកាយផ្សាយទៅតាមខ្យល់ណែបានន័យថាពេលលោកអត់ដែរស្រង់ទឹកមានន័យចឹងបបិទ្ធសហសនេតសហសៈនឹង1000សកទេវរាជនឹងមានបណេត1000ហៅសហសនេតណែសូមព្រះអង្គជិះចេញពីទីនេះទៅបបិទ្ធទេវរាជព្រោះក្លិនរបស់ពួកអីសីមិនស្អាតទេដែលស្រង់ទឹកតែក្លិនសិលបើអិនគ្រប់សិលណែបានបើអិននឹងពោលអញ្ចឹងក្លិនរបស់ពួកអេសីណែអ្នកប្រព្រឹត្តវត្តអស់កាលដល់យូររមែងធំចេញអំពីកាយផ្សាយទៅតាមខ្យល់ក៏ពិតមែនបបិទ្ធលោកដល់ចម្រើនតែថាយើងខ្ញុំប្រាថ្នាតែក្លិននោះដូចជាបុគ្គលត្រូវការកម្រងផ្កាជាផ្កាដ៏វិចិត្រដាក់លើក្បាលពួកទេវតាមិនសម្គាល់នៅការខ្ពើមរអើមក្នុងក្លិននោះទេនឹងប្អិនគ្រប់គុណធម៌គឺសិលហ្នឹងណែនឹងចប់បសោតទី9ហ្នឹងអរញ្ញកសោតណែក្នុងព្រះថកថារញ្ញកសោទី9តទៅបទថាបណ្ណកដីសសមន្តិសេចក្តីថាអិសីទាំងឡាយអាស្រ័យនៅក្នុងបណ្ណសាលាសម្បូរដោយទីសម្រាពេលយប់ទីសម្រាពេលថ្ងៃនិងទីចង្ក្រមជាដើមក្នុងដងព្រៃដែលគួររីករាយក្នុងហេមវ័នប្រទេសទេវៈទាំងពីរនេះ
និងគឺសកទេវរាជនិងស្ដេចវេបចិត្តត្រូវជាកូនប្រសាឪពុកក្មេកគ្នាពេលខ្លះក៏ឆ្លោះគ្នាស្ដេចអសលនិងស្ដេចបើនិងបើហ្នឹងណាឥឡូវទៅជាឪពុកក្មេកនិងកូនប្រសាពេលខ្លះក៏ត្រាច់ទៅជាមួយគ្នាពេលហ្នឹងទៅជាមួយគ្នាតែក្នុងពេលនេះត្រាច់ទៅជាមួយគ្នាបាត់ថាអដាក់លិយោបានដល់ស្បែកជើងក្រាស់ច្រើនជាន់បាត់តខាន់អាខកៀងអោលកេថ្វាបានដល់ស្ពាយដាវណាបាត់ថាឆតេណះបានដល់កាន់ឆាត់ណាឆាត់សជាតិទឹកទុកខាងលើបាត់ថាអបព្យាមេតោក្រិតថ្វាប្រែថាចងាយមិនដល់មួយព្យាមមនិតចិត្តទៀតបាត់ថាចេតេអចរតៈខេតានឹងប្រែថាប្រព្រឹត្តវត្តមកយូរអីស្អីទៅហ្នឹងអីស្អីទាំងឡាយពោលថាលោកចូលថយចេញអំពីទីនេះចូលជិះចេញអំពីទីនេះកុំឈរលើខ្ចល់ណែបាត់ថាអ្នកហេតហៈទេវាសេចក្តីថាពួកទេវតាមិនមានសេចក្តីសម្គាល់ក្នុងក្លិនរបស់អ្នកមានសិលនេះថាបដិកូលទេបោះមិនស្អាតគេគ្រប់សិលអត់គ្រប់បុគ្គលទេអត់គ្រប់ក្លិនអត់យកចិត្តទុកដាក់ក្នុងក្លិនធម្មតាគ្រប់ក្នុងក្លិនសិលលោកសម្ដែងទុកថាពួកទេវតាមានសេចក្តីសម្គាល់ក្នុងក្លិនរបស់អ្នកមានសិលថាគួរប្រាថ្នាគួររីករាយគួរពេញចិត្តទាំងនោះឯងចប់អរញ្ញកសូត្រទី9សូមអនុមោទនាណាមកយ៉ាងណែអិនពេលខ្លះលោកណៃរើណែបាទទៅប្អូនបានទៅនឹងខ្លាចជាពុកក្មេកពេលខ្លះពេលខ្លះជាសត្រូវពេលខ្លះដូចជាមិត្តណែណែសមុទ្ទកៈសូទី10សម័យមួយព្រះមានប្រភិយត្រង់គង់នៅក្នុងវត្តចិត្តពុនរបស់ណាថបណ្ឌកសេដ្ឋីចិត្តក្រុងសាវត្ថីក្នុងទីនោះឯងពេលយ៉ាងណាព្រះមានប្រភិយបានត្រាស់យ៉ាងនេះថាមនុស្សវិខោទាំងឡាយរឿងធ្លាប់មានមកថាពួកអេសីច្រើនរូបជាអ្នកមានសិលមានគុណធម៌ដ៏ល្អនៅអាស្រ័យក្នុងកត់ប្រក់ស្លឹកទៀបឆ្នេរសមុទ្រណាមនុស្សវិខោទាំងឡាយក៏សម័យនោះឯងសង្គ្រាមទេវតានិងអសលបតុលគ្នាហើយពួកក្មេកកូនប្រសាឆ្លោះគ្នាទៀតមនុស្សវិខោទាំងឡាយគ្រានោះឯងពួកអេសីអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះមានសេចក្តីត្រេះរិះយ៉ាងនេះថាពួកទេវតាប្រកបដោយធម៌ពួកអសលមិនប្រកបដោយធម៌ទេភ័យអំពីពួកអសលនោះសំជានឹងមានដល់ពួកយើងជាប្រកាសបើដូច្នោះមានតែពួកយើងត្រូវចូលទៅរកណាសម្ពរៈអសរន្ទៈហើយសូមឲ្យអភ័យទានណាទាននឹងស្រួលធ្វើមិនចាំបាច់អស់ទ្រព្យសម្បត្តិទេអភ័យទានណាឲ្យអភ័យណាគឺសិល5ហ្នឹងឯងមេត្តាការមិនសម្លាប់ហ្នឹងជាអភ័យទានណាមនុស្សវិខោទាំងឡាយលំដាប់នោះឯងពួកអេសីអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះក៏បាត់អំពីកត់ប្រក់ដោយស្បូវទៀបឆ្នេរនៃសមុទ្រទៅប្រកាសក្នុងទីចម្ពោះមុខណែសម្ភរៈអសរិនដូចជាបរោះមានកម្លាំងលាដៃដែលបត់ណែអញ្ចឹងឬបត់នៅដៃដែលលាដូច្នោះឯងមនុស្សវិខោទាំងឡាយទៅពួកអេសីអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះបាននិយាយនឹងសម្ភរៈអសរិនតៈដោយគាថាថាលោកអាចឲ្យភ័យក៏បានអាចឲ្យអភ័យក៏បានឲ្យបានទាំងពីរណាធ្វើឲ្យអ្នកដតីភ័យក៏បានធ្វើឲ្យអ្នកដតីអត់ភ័យក៏បាន
បានជាពួកអិសីមកសូមអភ័យទានអំពីសំណាក់សម្ភរៈអសរន្ទៈបានសម្ភរៈអសរន្ទៈនឹងតបថាអភ័យមិនមានដល់ពួកអិសីណាអ្នកកាចអាក្រក់ជាអ្នកសែបគប់និងសកាទេវរាជបានន័យថាមិនលើកលែងទោសឲ្យទេកាលបើពួកអិសីសូមអភ័យខ្ញុំត្រឡប់ឲ្យភ័យដល់ពួកលោកវិញទៅអញ្ចឹងទៅពួកអិសីតបថាតាមពិតអិសីមានរិទ្ធតែដល់មួយភ្លេតហ្នឹងពួកអិសីតបថាកាលបើយើងសូមអភ័យអ្នកបែរជាឲ្យភ័យដល់យើងវិញយើងទទួលយកអភ័យតែម្យ៉ាងអំពីអ្នកភ័យចូលមានដល់អ្នកចោះគេបានពូជបែបណាណាគេបានផលបែបនោះដែរអ្នកធ្វើល្អរមែងបានផលល្អអ្នកធ្វើអាក្រក់រមែងបានផលអាក្រក់មនាលអ្នកពូជដែលអ្នកព្រោះហើយអ្នកនឹងទទួលផលមិនខានឡើយណាបានដាក់អឺអីសៃដាក់តនីឯងបងនេះវិខទាំងឡាយលំដាប់នោះឯងពួកអីសៃអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះបានផ្ដាសាមែនសម្ភរៈអសរន្ទៈហើយក៏បាត់អំពីទីចំពោះមុខសម្ភរៈអសរន្ទៈមកប្រកតក្នុងកតប្រក់ដោយស្បូវទៀបឆ្នេរសមុទ្រវិញរិតណាដោយជាបរោះមានកម្លាំងលាដៃដែលបត់ឬបត់ដៃដែលលាដូច្នោះឯងមនីវិខទាំងឡាយគ្រានោះឯងសម្ភរៈអសរន្ទៈត្រូវពួកអេសីអ្នកមានសិលមានគុណធម៌ដ៏ល្អទាំងនោះបានផ្ដាសាហើយក៏តែងតែភ្ញាក់ក្នុងរត្រីអស់វរៈ3ដងមិនដឹងថាភ័យរឿយរឿយទៅនឹងចប់ណាសុវិរៈវៈនឹងចប់បសោទីទី10ណាសមុទ្ទកសោតនឹងឥសីនៅមាត់សមុទ្រណាក្នុងព្រះថាកថាបទសមុទ្ទតតិរេបណ្ណកដីសុសេចក្តីថាពួកឥសីអាស្រ័យនៅក្នុងបណ្ណសាលាមានប្រការដូចពោលហើយលើឆ្នេរខ្សាច់មានពួរដូចផែនប្រាក់នៀក្នុងមហាសមុទ្រក្នុងចក្រវាលបទថាសញ្ញាបកសញ្ញាបកណੰកែជាសញ្ញាបកអមហាកੰប្រែថាក៏បីមានដល់ពួកយើងបទថាអភ័យតកេណੰឲ្យអភ័យណាយាចយាមៈសុំឲ្យបានដល់សូមអភ័យទានបានឮថាដោយច្រើនសង្គ្រាមរវាងទេវតានិងអសលត្រង់លើខ្នងមហាសមុទ្រជ័យជំនះរមែងមិនមានដល់ពួកអសលគ្រប់កាលពួកអសលមានការចាញ់ជាច្រើនលើកនោះឯងពួកអសលទាំងនេះទាំងនោះចាញ់ទេវតាហើយនាំគ្នាគេចទៅតាមផ្លូវអាស្រមបត់របស់ពួកអេសីក្រោតថាទេសកទេវរាជណាប្រឹក្សាជាមួយពួកអេសីទាំងនេះធ្វើយើងឲ្យវិនាសអញ្ចឹងបានអត់ព្រមឲ្យអភ័យដល់ពួកអេសីដោយពួកលោកចាប់ណាទាំងមេចាប់ទាំងកូនពួកអសលទៅនាំគ្នាទម្លាយឆ្នាំងណាទឹកផឹកនិងសាលាទីចង្ក្រមជាដើមក្នុងអាស្រមបត់នោះពួកអិសីកាន់យកផលាផលអំពីព្រៃត្រឡប់មកឃើញក៏ជួយគ្នាធ្វើឲ្យដូចដើមដោយសេចក្តីលំបាកទៀតទៅរំខានពួកអិសីនោះចាញ់គេថោះណាសំបីពួកអសលទាំងនោះក៏ធ្វើឲ្យវិនាសយ៉ាងនោះរឿយរឿយព្រោះដូច្នោះពួកអិសីណាស្ដាប់ថាឥឡូវនេះសង្គ្រាមរវាងទេវតានិងអសលប្រកាសឡើងដូច្នោះទៅគិតយ៉ាងនោះណាទៅសំវរបាត់ថាកាមង្ការោបានដល់ធ្វើតាមសេចក្តីប្រាថ្នាបាត់ថាភយសៈអភយសវៈកែថាភយយ៉ាងវាអភយយ៉ាងវាប្រែថាភ័យឬអភ័យលោកអធិប្បាយសេចក្តីនេះទុកថាប្រសិនបើលោកប្រាថ្នានឹងឲ្យអភ័យក៏ល្មមឲ្យអភ័យបានប្រសិនបើលោកប្រាថ្នានឹងឲ្យភ័យក៏ល្មមនឹងឲ្យភ័យបានតែសម្រាប់ពួកអាត្មា
លោកចូលឲ្យអភ័យទានអភ័យទានចុះដូច្នេះបាទថាទុតថាណังប្រែថាអ្នកប្រទុសរាយហើយគឺអ្នកក្រោតហើយបាទថាប្រវត្តាំងគឺដែលគេសាព្រោះទុកក្នុងស្រែបាទថាតៈខាត់តុងអុបិច្ចតៈប្រែថាស្ដេចអសលបរិភពផាត់ក្នុងពេលល្ងាចហើយឡើងទីដេកដេកមួយសបក់ក៏ក្រោកឡើងឈរស្រែកជុំវិញដោយត្រូវលំពេងចាក់រយផ្លែភពអសល10000យោជធំណាដល់ភាពច្របូកច្របល់នេះជាថានេះជាអ្វីលំដាប់នោះពួកអសលនាំគ្នាមកសួរស្ដេចអសលនេះជាអ្វីស្ដេចអសលមិននិយាយអ្វីឡើយសូម្បីក្នុងយាមទី2ជាដើមក៏មានន័យនេះឯងើបឲ្យស្រែកងើបឲ្យស្រែកត្រូវបណ្ដាសាអីស្អីដោយប្រការដូច្នេះកាលពួកអសលនាំគ្នាលួងលោមស្ដេចអសលថាកុំខ្លាចឡើយមហារាជដូច្នេះដរាបដល់អរុណរះឡើងតាំងពីនោះមកស្ដេចអសលក៏មានចិត្តញាប់ញ័រកើតអាការៈឈឺដោយប្រការដូច្នេះណែត្រូវបណ្ដាសាអីស្អីដោយហេតុនោះឯងស្ដេចអសលនោះទៅកើតឈ្មោះម្យ៉ាងទៀតថាវេបចតៈនៅមានចិត្តភ័យញ័រណែចប់ថាសមុទ្ទកសូត្រទី10ចប់វគ្គទី1ណែក្នុងវគ្គហ្នឹងមានណែឧទាននៃសរង្គវគ្គឯសុវិរៈសូត្រ1សុសមៈសូត្រ1ធិជ្ជកិសោត1វេបចតៈសោត1សុភាសិតៈជាយសោត1កុលាវកៈសោត1ហើយនឹងអ្នកទុព្ភយៈសោតអវិរោចនៈអសរន្តៈសោតនឹងពូអិស័យក្នុងអរញ្ញកៈសោតហើយពូអិស័យក្នុងសមុទ្ទកៈសោតណានឹងមានប៉ុណ្ណឹងសូមអនុមោទនាហើយប្រសោតបន្តវគ្គទី2ឈ្មោះទេវៈវៈណែទេវៈហើយវៈវៈទី2ក្នុងបឋមសូត្របសូត្រទី1ឈ្មោះបឋមទេវៈសូត្រសម័យមួយព្រះមេមរភិយទ្រង់គង់នៅក្នុងវត្តចេតពនរបស់អនាថបណ្ឌិកសេដ្ឋីទៀបក្រុងសាវត្ថីក្នុងទីនោះឯងបិយលៈព្រះមេមរភិយទ្រង់ត្រាស់យ៉ាងនេះថាមនាលភិក្ខុទាំងឡាយសកតេវានមន្តៈការកើតជាមនុស្សក្នុងជាតិមុនបានសមាទានរសាវត្តបត់ណាសេតុកវត្តបត់7ទាំង7ប្រការបរិបោព្រោះតែបានសមាទានវត្តបត់វោតជាងតបនឹងតវត្តបត់ទាំង7ប្រការនោះបានជាសកទេវរាជបានដល់នៅភាពនៃខ្លួនជាសកនឹងគឺវត្តបត់របស់សកទេវរាជ7វត្តបត់ទាំង7ប្រការតើដោយម្ដេចខ្លះនេះសេតុកទៅគឺសកទេវរាជបានសមាទានថាអាត្មាអញត្រូវជាអ្នកចិញ្ចឹមមាតាបិតាអស់មួយជីវិតនឹងទី1ចិញ្ចឹមមាតាបិតាទីតណានេះត្រូវគោរពបុគ្គលជាច្បងក្នុងត្រកូលអស់មួយជីវិតសិតតែមួយជីវិតទេណាចាំមេដាទី1គោរពរៀមច្បងទី2ណែត្រូវមានវាចាល្អិតទុនអស់មួយជីវិតណែវាចាល្អិតទុនណែវាចាសុចរិតហ្នឹងណែទី1ចាំមេដាបិតាទី2គោរពរៀមច្បងទី3វាចាល្អិតទុនណាដល់ទី4មិនត្រូវមានវាចាញុះញង់អស់មួយជីវិតគាត់វត្តរបស់គាត់នឹងគឺអត់ព្រមញុះញង់បែកបាក់អ្នកដតីទេនឹងទី4ទីណាមិនញុះញង់អស់មួយជីវិតទី1ចាំមេដាបិតាទី2គោរពរៀមច្បងអស់មួយជីវិតទី3
វាចាល្អិតទន់ភ្លន់ទី4មិនមានវាចាញុះញង់អស់មួយជីវិតដល់ទី5ត្រូវមានចិត្តប្រះចាកសេចក្តីកំណាញ់ជាមន្ទិលណាមានទានបរិច្ចាគហើយមានដៃលៀងហើយចាំស្មូនណាស្មូនហើយត្រេកអរក្នុងការលះបង់ជាអ្នកគួគេសូមបានត្រេកអរក្នុងការឲ្យនិងការចែករំលែកនៅគ្រប់ក្រងផ្ទះអស់មួយជីវិតអញ្ចឹងទី2ទី5អត់កំណាញ់អ្នកសេខ្លៃទៅទៅមិនមានកំណាញ់អ្នកបរិច្ចាគទានហ្នឹងទី1ចាំមេដាបេដាទី2គោរពរៀមច្បងទី3វិចារល្អិតទុនទី4មិនញុះញង់ទី5មិនមានកំណាញ់មច្ឆរិយៈណាដល់ទី6ត្រូវមានសម្ដីទៀងទាត់ណាអស់មួយជីវិតត្រូវមានសម្ដីទៀងទាត់បានន័យថាអត់ពោលកុហកអត់ពោលមុសាហ្នឹងសម្ដីទៀងទាត់អស់មួយជីវិតសមាធិហ្នឹងមិនមួយថ្ងៃអីទេណាម្ដងទៀតឲ្យចាំទី1ចាំមេត្តាបៃតាទី2គោរពរៀមច្បងទី3សម្ដីវាចាសម្ដីទន់ភ្លន់ទី4មិនញុះញង់ទី5មិនកំណាញ់ទី6មានសម្ដីមានសម្ដីទៀងទាត់ណាសច្ចៈវាចាអញ្ចឹងទៅហើយដល់ទី7នេះមិនត្រូវមានសេចក្តីក្រោធមិនក្រោធអញ្ចឹងទៅទី7ណាបើទុកជាសេចក្តីក្រោធនឹងកើតឡើងដល់អាត្មាអញអាត្មាអញត្រូវតែប្រញាប់បន្តបងនៅសេចក្តីក្រោធនោះចេញអស់មួយជីវិតណាហើយម្ដងទៀតចាំមេដាបេដាគ្រប់រៀមច្បងវាចាល្អិតទុនមិនញុះញង់មិនកំណាញ់មានសម្ដីទៀងមិនក្រោធអីមួយទៀតអស់ហើយម្បិលហ្នឹងណាចាំហ្នឹងហៅវត្តបតវត្តបតមិនបតទេណាវត្តបតវតជើងតបនឹងតវត្តបតរបស់ព្រះអិនដែលនាំឲ្យទៅកើតជាព្រះអិនដែលឈ្មោះថាសកៈណាកណ្ដាលនេះវត្តបតណា7នឹងដែលទៅឲ្យកើតជាព្រះអិនហ្នឹងណាមនេវិខទាំងឡាយសកទេវនមិនកាលកើតជាមនុស្សក្នុងជាតិមុនបានសមាទានវត្តបតទាំង7ប្រការនេះបរិបោនេះឯងបរិបោព្រោះតែសមាទានវត្តបតទាំង7ប្រការនេះទើបសកទេវរាជបានដល់នូវភាពនៃខ្លួនជាសកៈណាសកៈសកៈហ្នឹងគឺអ្នកបានសមាទានវត្តបតនឹងឯងព្រះរាមវិភាគបានត្រាស់សូត្រនេះហើយលោកព្រះសគុតជាសាស្តាទ្រង់ត្រាស់សូត្រនេះរួចហើយទើបត្រាស់គាថាពាន់នេះតទៅទៀតថារាប់ដងទៀតកុំមើលសភើមើលរាប់បានទេវត្តបត7ប្រការរបស់សកៈគឺ1ចាំមេដាបេដា2រូបរៀនបង3វាចាល្អិតទុន4មិនញុះញង់5មិនកំណាញ់6សម្ដីទៀងទាត់7មិនក្រោតបងបារះដូចមើលសភៅគេមកឲ្យមើលសភៅឬរាប់ឲ្យបានណាចាំកណាតែណានឹងខន្តីណាអត់មានធัวខន្តីហ្នឹងឯងមិនក្រោតណាណាអត់ឯងគេសេចក្តីអត់ធន់មិនក្រោតណាហើយមិនខឹងនឹងហ្មងបើសិនជាមានកំហឹងក្នុងខ្លួនគឺអបរំដើម្បីដោះនៅសេចក្តីក្រោតនឹងផ្សាយនឹងមេត្តាចិត្តពួកទេវតានិងព្រះរាមាភិបអន្តរាគាថាពួកនឹងថាពួកទេវតានៅឋានតាវតឹងបលីថាមេត្តាបេតៈមេត្តាបេតៈបរង្គចន្តំកុលេចិត្តចេថាបបាយិណងសាយហង្សខៈលៈសម្ភេសង្ពេសុ
និយនិយបហាហិណង មច្ឆេរវិនយេយុត្តង សច្ចង កោធា ភិភុង នរង តាំងវេទេវា តាវតង្សា អាហុសប្បរិសោ អិតៃតេ នឹង គាថា ប្រុប វត្តបត ទាំង 7 នឹង ណា ពួកទេវតានៅឋានតាវតង្សហៅមហាអ្នកបានហៅជួនអ្នកចិញ្ចឹមមាតាបិតានឹងមួយណាអ្នកកោតក្រែងបុគ្គលរៀមច្បងទី2ក្នុងត្រកូលមានវិចារល្អិតទន់ទី3និយាយតែពាក្យផ្អែមល្ហែមណែលះបងពាក្យញុះញង់ណែនឹងទីម៉ានលះបងពាក្យញុះញង់ទី4ប្រកបក្នុងការលះបងសេចក្តីកំណាញ់ទី5ណាមានសម្ដីទៀងទាត់សច្ចវិជ្ជាហ្នឹងជាជន់គ្របសង្កត់សេចក្តីក្រោតនោះឯងនឹងទី7ថាជាសប្បុរសធម៌7ហ្នឹងឈ្មោះថាសប្បុរសណែនឹងចប់បសោតទី1ហៅបឋមទេវសោតសោមអនុមោទនីក្នុងព្រះថាកថាបន្តិចទេគឺនៅក្នុងបឋមទេវសោតទី1នៃទុតិយវគ្គដូចតទៅវត្តវត្តបតិនិបានដល់ចំណែកនៃវត្តបត់ថាសមត្តានិគឺបរិបោហើយបត់ថាសមាទិននិគឺកាន់យកហើយបត់ថាកុលេចេថាបច្ចាយិសេចក្តីថាធ្វើសេចក្តីកោតក្រែងណែអ្នកជាធំក្នុងត្រកូលជាដើមអ្នកណាជាធំក្នុងត្រកូលរៀមច្បងថាតាយាយអត់ថាតាយាយឪពុកមីណែម្ដាយមីងអ៊ំប្រុសអ៊ំស្រីបាត់ថាសាយហៈវាចៅបានដល់មានវាចាផ្អែមល្ហែមទន់ភ្លន់គួរស្រឡាញ់ណែបាត់ថាមុតតាចាកោបានដល់បរិច្ចាហើយបាទថាបាយតបាណីបានដល់លៀងដៃដើម្បីឲ្យទេយធរនឹងលេងកំណាញ់បាទថាវោសកៈតោបានដល់ត្រេកអរក្នុងការលះបង់បាទថាយេចយោកោបានដល់ជាអ្នកគួរដល់អ្នកដតីក៏បីសូមមិនថាយើងមនុស្សម្នាក់ហ្នឹងយើងជាអ្នកគួរដល់អ្នកដតីសូមណែគេសូមត្រូវឲ្យឬថាអ្នកប្រកបដោយការបូជានោះឯងឈ្មោះថាយាចយោគោបដ្ឋតេនៈសាងវិភាកៈរតោបានដល់ត្រេកអរហើយក្នុងការឲ្យនិងការចែករំលែកណែចប់ថាថាបឋមទេវៈសូត្រទី1ដូចញាតិញោមនៅសហរដ្ឋចឹងទៅកូនចាស់អីជាដើមហ្នឹងណែឲ្យទៅទៅស្រុកកំណើតវិញមិនដែលនឹកគិតទៅសូមទេទៅហ្នឹងគឺទៅឲ្យហ្មងណែមិនដែលថាញាតិញោមណាទៅវិសាររត់ទៅទៅសូមបាននេះគឺទៅឲ្យណែអាអត់ហើយក៏ឲ្យគេដែរសុំគិតខ្ចីគេឲ្យទៀតប្រាប់គេតែអត់គេអត់ជឿណែដល់ចឹងទៅពិបាកចិត្តមានតែខ្ចីគេឲ្យមកស្រុកវិញក៏មុខស្អុយប៉េះណែដកដង្ហើមមិនចង់រួចជាពាក់គេវ៉ាន់កណែទៅស្រុកធ្វើល្អឲ្យទានអីចឹងទៅហឹកហាក់ហឺហាមកដល់ស្រុកពេលណាមុខស្អុយពេលនោះណែបើគេអត់កិនអត់អីទេវាមិនអីមានគេកិនចុះឡើងទៀតអូណែហ្នឹងឯងនឹងញាតិញោមស្រុកខ្មែរកុំចេះតែឲ្យតែឃើញអ្នកសហរដ្ឋទៅហ្នឹងសបោមែនទេណែដើម្បីគុណចាស់ក៏ចឹងដែរតែទៅហ្នឹងត្រូវតែឲ្យទៀនហ្នឹងឯងមិនបាច់តាមទៅទទួលទៀនពីគេទេណែត្រូវទៅចែកទៀនអត់ចែកទៀនណែ
đăng thà lộc đăng thà lộc thôi cãi thế nè đăng thà tại vì nâng đăng thà mấy anh món đăng thà đăng kết thà mấy từng lộc có thà lộc miền trong miền lộc hàng khai lộc miền mấy lộc tử lộc chia vô thử bọn tới có ông nà có từ một mình đôi kế đó đã kịch kịch bị nhiệt kịch bị nhồm chẳng thế nè ngạt đấy là người tạm biệt mình đôi nhiệt nhồm là sọc mai cơ tê nè mà định đang ngư còn là thà chơi tầm miền sạch thiê tớ khơi nó chơi tầm miền mệt tà anh nạch nhà chạy tiền đó nhiệt nhôm mệt nè nhiệt mệt nở rộng cũng nào chẳng bộ nực bàn dịch tư nè tư khơi đổi ọt chẳng tư có chế tự bàn chạy chạy chun đỡ chất mệt tà nâng nè ôi miền trọp xung bạc ấy đổi nhiệt từng ọc nhiệt kết ọt mệt đi khâu hai nè nè mau mới nhầm na chọc tư mà nè mà chẳng làm chuyện á chụp thử cái thân năm tới mà cái năm chiêng ai nè năm chiêng ai toàn cò côn ấy bạn tận tình mà từ mà cái năm mà từ mà anh khai nó cứ mọc mà mong bỏ số rưng đôi vật sọ lộn cha đôi vật sọ sọ khó khăn như thế này lúc bên ấy nè sọ nâng từ cục trung đừng có tiền chèn từ cục trung và thật lốc gần tích miền kỳ nè và kền chẳng hạn kền ấy chẳng tới vừa tập vật sọ tiết nè lúc bàn tay còn nói tầm miền kia bắc kinh chẳng hạn nhầm nói tầm mình là hà mau nước ngọt từng chẳng hạn đi nè ờ lúc dựa từ nhà con trai lúc sọc mai đó nè bán đấy chẳng chẳng bán nó mà tiệt tạ tiệt tụ tì dạ tê và sô tì pi nè mùi tí thăm mà sô tiết cho nè khá lấy tê ý vầy đây nè vầy mồm bay sở lạc nè mà sô tiết cho xa mai mùi phra miêu bạp hiệu trông cuồng nơi khăn nông bọt chết đập bốn bọn là thạ bần đề cạ sẽ thấy chết cọng xa và thấy nông tì nụ ấy phra miêu bạp hiệu trông tra hai vị thọ tăng lại bây giờ là tới premier phía trung tây như này thế mình bị khóc từng lái sẽ cả tề biển ở mến cả chiều miền nông chiều muốn chiều miền nốt chua mía khè hạt nốt bán chiều kia hải thả mía mẹ cầu vẹt sẽ cả tề biển nứng về cái hải sẽ cả tề biển chua vọt bọt đại quạt bọt bệt nằng ai về cái hải mẹ cầu vẹt mẹ cơ vẹn nó cứ hàng tám cả bị quạt nó chỉ mẹ khẽ mẹ nộp nâng mình hãy bị khó tương lai sẽ cả tê vươn là mình cao chìa mà nút nồng chuyện muốn bàn ỏi tiền môn kì còn chỗ chật ỏi tiền môn kì hạt nút bán chỉ kì hai tháng bộ rắn tiệ tiệ về khác sẽ đại sẽ cả nâng chung môn chẳng bộ rần tẹt tẹt nước mà bị ỏi tiến môn kỳ này hay là sẽ cắt pro ấy bộ bớt vọt tập bát đường bầm pì đây là vọt tập bát đường pì chầm mệt đá cột điểm cho bóng về cha là ắt tuấn về cha mình nhục nhuống mình cầm nắng sầm đầy tiền trót tiền tót hay mình cào nè chào mà nọ nè nâng để chúng mua thả sạch cá để chúng mua thả mẹ cầu vẽ cứ màu bị miền nốt bị đà để chúng mua thả bộ rần tẹt tẹt
មកពីគាត់ឲ្យទៀនមុនមុនគេមនីវិខទាំងឡាយសកតេវិនមន្តៈយើងនឹកដល់ព្រះអិនហ្នឹងក៏អស់ចាយណាមកពីជាព្រះរាជបុគ្គលដែរណែហើយស្ដាប់បសោតទៅក៏នឹកដល់គុណព្រះអិនដែលមានវត្តបត់ល្អណាស់មនីវិខទាំងឡាយសកតេវិនមន្តការកើតជាមនុស្សក្នុងជាតិមុនបានឲ្យទៀនដោយគោរពណាហេតុនោះបានជាគេហៅថាសកៈដែរណាពួកគាត់ឲ្យទៀនដោយគោរពមនីវិខទាំងឡាយសកៈទេវនមន្តៈកាលកើតជាមនុស្សក្នុងជាតិមុនបានឲ្យទីសម្រាប់ណាសំណាក់ព្រោះហេតុនោះបានជាគេហៅថាវាសវៈពេលខ្លះហៅយ៉ាងហ្នឹងវាសវៈព្រោះឲ្យទីសំណាក់អាស្រ័យមនីវិខទាំងឡាយសកៈទេវនមន្តគិតឃើញហេតុសំបីទាំងពាន់ដោយមួយរំពេចបានណាអញ្ចឹងបានហៅសហស្នេហ៍ណាសហសកៈហ្នឹងហេតុនោះបានជាគេហៅថាសហសកៈណាមនីវិខទាំងឡាយអសរៈកញ្ញាអសរកញ្ញាហ្នឹងកូនអសរណាកូនស្រីអសរឈ្មោះអីនាងសុជាតាជាមហេសីរបស់សកតេវានមិនអញ្ចឹងស្ដេចអសរិនត្រូវជាអីត្រូវជាឪពុកក្មេកប្រអិនណាណាហេតុនោះបានជាគេហៅថាសុជុំបតសុជុបតិចំជួមកចំសុជុំបតិណាសុជុំបតិហ្នឹងមកពីជាបានអសលកញ្ញាហ្នឹងជាមហេសីអ្នកវិខទាំងឡាយសកតេវានមិនបានសោយរាជជាអិសរាធិបតីលើពួកទេវតាជាន់តាវតឹងប្រហែលនោះបានជាគេហៅថាទេវានមិនតៈនឹងឈ្មោះបអិនហ្នឹងមានន័យអញ្ចឹងណែនណាមានវិខទាំងឡាយសកតេវានមិនកាលកើតជាមនុស្សក្នុងជាតិមុនបានសមាទានវត្តបត្តិទាំង7ប្រកាសបរិបោប្រហែលតែបានសមាទានវត្តបត្តិទាំង7ប្រកាសនោះបានជាសកតេវរាជបាននាមថាសកៈណវត្តបត្តិទាំង7ប្រការតើដូចម្ដេចសកតេវាទេវរាជបានសមាទានថាអាត្មាអញត្រូវចិញ្ចឹមមាតាបិតាអស់មួយជីវិតមួយត្រូវគោរពបុគ្គលជាច្បងក្នុងត្រកូលអស់មួយជីវិតមួយត្រូវមានពាក្យល្អិតទន់អស់មួយជីវិតមួយត្រូវមានវាចាមិនញុះញង់អស់មួយជីវិតមួយត្រូវមានចិត្តប្រះចាកសេចក្តីកំណាញ់ជាមន្តិលជាអ្នកចែករំលែកនៅទៀនជាអ្នកលៀងដៃដើម្បីឲ្យទៀនជាអ្នកត្រេកអរក្នុងការលះបង់ជាអ្នកគួរឲ្យគេសូមទៀនបានត្រេកអរក្នុងការឲ្យនិងការចែករំលែកហើយនៅគ្រប់គ្រងផ្ទះអស់មួយជីវិតមួយត្រូវមានវាចាទៀងទាត់អស់មួយជីវិតមួយមិនត្រូវមានសេចក្តីក្រោធណាបើទុកជាសេចក្តីក្រោតកើតឡើងដល់អាត្មាអញត្រូវតែអាត្មាអញបន្តបង់សេចក្តីក្រោតនោះមួយរំពេចអស់មួយជីវិតមួយនាវិខទាំងឡាយសកតេវានមិនការកើតជាមនុស្សក្នុងជាតិមុនបានសមាទានវត្តបត្តិទាំង7ប្រការនេះបរិបោព្រោះហេតុនោះបានព្រោះហេតុតែបានសមាទានវត្តបត្តិទាំង7ប្រការនោះហើយទើបសកតេវានមិនបានដល់នៅភាពនៃខ្លួនជាសកៈព្រះមានវិភាកត្រង់ត្រាស់ពាក្យនេះហើយបិយាឡាបានត្រាស់គៀថាពណ៌ហ្នឹងថាពួកទេវតាជន់តាវតឹងបានហៅបុគ្គលអ្នកចិញ្ចឹមមាតាបិតាអ្នកកោតក្រែងចំពោះបុគ្គលជាច្បងក្នុងត្រកូលមានវាចាទន់ល្អិតនិយាយពាក្យផ្អែមល្ហែមលះបង់ពាក្យញុះញង់ប្រកបតែក្នុងការកំចាត់បង់សេចក្តីកំណាញ់មានសម្ដីទៀងជាជន់គ្រប់សង្កត់សេចក្តីក្រៅនោះឯងជាថាជាសប្បុរសណែនឹងចប់ទុតិយទេវសូត្រទី2សូមអនុមោទនាក្នុងព្រះធម៌ឋានតិចទេបាត់ថាមនុស្សសភូតោបានដល់មេឃមនុស្សជាមនុស្សមែនណែខ្លួនជាមនុស្សចិត្តជាមនុស្សក្នុងស្រុកអចលក្រាមដែនមគធៈបាត់ថាអវសថੰអតិសេសេចក្តីថាមេឃមនុស្សបានសាងទីសម្រាឲ្យដល់មហាជនក្នុងផ្លូវបែកជា4នឹងយ៉ាងហើយសាលាទៀនណាណែបាត់ថាណែសហសម្បេអត្តានឹងអត្តានឹង
បានដល់ហេតុសំបី 1,000 គិតឃើញភ្លាមឬថាការនិយាយពាក្យ 1,000 រួមចុះដោយមនុស្ស 1,000 នាក់សកជាស្ដេចទេវតាតាំងនៅក្នុងបាត់តែមួយវិនិច្ឆ័យថានេះប្រយោជន៍របស់ជន់នេះនេះប្រយោជន៍របស់ជន់នេះ 1,000 នាក់គាត់គិតមកផ្លេតរឿង 1,000 គាត់គិតចេញភ្លឹបនឹងបានអស្ចារ្យនឹងជាប់ទុតិយទេវសូត្រទី2សូមអនុមោទនាទុក្ខបតាចនតកភយាបតាចនភយាសោកបតាចនិសោកហោន្តសាពេបេបាណេណោពាក្យមេរៀនញាតិយកមួយទៀតហើយខ្ញុំតាមពិតត្រូវញាតិញោមយកទៅទិញឲ្យចាំលក្ខណៈតិចតកៈរបស់តោសៈហ្នឹងដល់អត់មេរៀនអញ្ចឹងទៅក៏មិនបាញ់តិញដែរដល់ឲ្យក្រោយថាមកពីឲ្យលេតពេកបានអត់តិញទៀតស្រួលដោះស្រាយអញ្ចឹងខ្ញុំជួយឲ្យហើយខ្លៃលោកអត់មានពាក្យនិយាយអីណែយើងសូត្រមេរៀនសូមអនុមោទនាលក្ខណានិចតកៈរបស់ចិត្តគឺមួយអារាមណវេជាអ្នកអ្នកលក្ខណាងមានរមជាលក្ខណៈពីបពាំងកមរៈសាងមានជាប្រធានជាកែកបៃសានធានបច្ចោបដ្ឋានាងមានការកើតបន្តគ្នាជាផល4នាមរូបបត្តឋាននាងមានខន្ធ3នឹងរូបជាបត្តឋានលក្ខណាតិចតកៈរបស់រូបអចេតសកគឺ1ចេតនេសតលក្ខណាងមានកើតជាលក្ខណៈពីអវិយោកបាទេនរៈសាងមានការកើតព្រមជាមួយចិត្តជាកែកបៃកាលំបណបច្ចោបដ្ឋានាងមានការទទួលអារម្មណ៍តែមួយជាមួយជាផល4ចតតបាទបតឋាននាងមានការកើតនៃចាតជាហេតុចិត្តលក្ខណាតិចតកៈរបស់រោគើ1រោបណលក្ខណាមានខណាំពីវិកករណរៈសាងមានការខ្ចាត់ខ្ចាយជាកែកបែកអាបជាកតបច្ចោបដ្ឋានាងមានជាអបជាកតជាផល4វេញានបតតឋានាងមានញាណជាបតតឋានលក្ខណាតិតិករបស់ព្រះនិព្វានគឺមួយសន្តិលក្ខណាងមានចាកិលេសនិងខន្ធជាលក្ខណៈពីអចតរៈសាងមានមិនកំរើកញោជាកែកបៃអនិមិត្តបច្ចោបដ្ឋានាងមិនមាននិមិត្តជាអាការប្រកប4បតតឋានាងអ្នកលក្ខតេព្រះនិព្វានព្រះនិព្វានផតពីហេតុបច្ច័យទាំងពួងចេតសិក52ដួងតែភាសាបាលីដូច្នេះផស្សាវេទនាចេតនាអេកកតាជីវិតន្ត្រយំមនិសិការាវិតកាវិចារងអធិមោខាវិរិយំបៃឆន្ទោមហោអរិកាងអណោតបាងអត្តចាងលោភតតេមានោតោអិសាមាចរិយងកកចាងថៃមេធាងវិចកាយឆាសទ្ធាសតេហេរិអោតបាអលោភោតោសោ
ตาตระมาชาตตากายปัสสติจัตตปัสสติกายเลหุตาจัตตเลหุตากายมุตุตาจัตตมุตุตากามัญญตาจัตตกามัญญตากายปากญตาจัตตปากญตากายจุกตาจัตตจุกตาสัมมาสัมมากัมมันตาสัมมาอาชีวกรณามุติตาปัญญาตรียังโลภะมูลจัตตปรมไบดวงพร้อมได้เจตสักโดยชนะมวยสามนอนแต่ไทยกตัสสัมปยตังอสังขารกังโลภะมูลจัตตังโลภะมูลจัตกาตังสาวมโนสเวตเนียประกอบดอยตัดแทะมันเมียนกาบบัวดักนอมเมียนเจตสากาดรวมจมวยดาบประบวนดวงเกินาเจตสากดาบใบมอจะตกะเจตสากบวนโลตะกะเจตสากปีเวียเมียโนปีสาวมโนสสากตังตัดกตสามปยตังสสังคาริกังโลภะโมลจัตตังโลภะโมลจัตกาตกาดรวมจะมวยมาเพยมวยดวงเกออัญญาสมานาเจตสักดับใบมอจะตกะเจตสักโลตะกะเจตสักปีเวียเมียโนไทยตกะเจตสักปีเกิดมาแทมใบสาวมานอนสสากตังตัดทางกตะแวปยตังอสังรายการโลภะโมลจัตตังโลภะโมลจัตกาดลางพร้อมดาวสาวมานอนสเวตเนียปราตัดทางกาบบัวดักนอมเมียนเจตสาการรวมจมวยดับประบวนดวงเกออัญญาสมานาเจตสาดับเจตสาบวนโลตะกะเจตสาปีเวียเตตไทยบวนสาวมโนสสากตังเตตไทยกตะวะปยตสังขารกังโลภะโมลจัตตังโลภะโมลจัตกาดลางพร้อมดาวิสาวมโนสเวตเนียตัดแทะเมียนกาบบัวดักนอมเมียนเจตสักกาดรวมจมวยมาเพยมวยดวงเกออัญญาสมานาเจตสักตกาเจตสักบวนโลตะกะเจตสักปีเวียตัดไทยไทยตกะเจตสักวิไทยนางมัดแทงพรามอุเปคาสากตังตัดแทงกตสามปยตังอสังขาริกังโลภะโมลโลภะโมลจัตกาดลางพร้อมดาวิอุเปคาเวตเนียประกอบดาวิเมียนเจตสักกาดรวมจมวยดาบปรำใบสมานาเจตสักดาบปีเวียไปเตะมอจะตกะเจตสักบวนโลตะกะเจตสักเวียเมียโนประมวยอุเปคาสากตังตะแทงกตะสามปยตโลภะโมลจัตตังโลภะโมลจัตกาดลางพร้อมดาวิอุเปคาเวตเนียประกอบดาวิเมียนกาบบัวดักนอมเมียนเจตสักกาดรวมจมวยมะเพยดวงเกออัญญาสมานาเจตสัก
มอจะตกะเจตสักบุญโลตกะเจตสักปีเวียเมียโนไทยตกะเจตสักเวทนางมัดทางปรัมปีงอเปคาสากตังตัดแทงกัตตสัพพยตังอาสัง Tang lo phe mô la chát cát lang prom đào ngô phe ka vê tân nia chát tét tét ka bọc bùa đặc nam miền chết tất sắc cát rôm chấm muối đáp prom bay đuông cơ anh nhá samana chết tất sắc đáp bì vía bay mô chát tóc ka chết tất sắc buôn lo tê ka chết tất sắc เวตถะไถปรัมไบงุเปคาสะกะตังตัตถังกัตตะวะปะยัตสะสังขาระกังโลภะโมละจัตตังโลภะโมละจัตกาตลังพร้อมดาวิงุเปเวตเนียปราจัตตะไถเมียนกาบะบวลดักนำเมียนเจตสักรวมจมวยมาภัยดวงเกออัญญะสมานาเจตสักปีเวียไปแต่โมจะตกะเจตโตสะมูลจัดพร้อมดาวเจตสักเกมวยโตมนอนสะสะกะตังตะเขสามปยอดตังอสังโตสะมูลจัดตังโตสะมูลจัดกาดลางพร้อมดาวโตมนอนสะเวตเนียประกอบดาวปันได้แค่ บวลดักนอมเมียนเจตสักกาดรวมจมวยมะไพดวงเกออัญญะสมานาเจตสักมอจะตกะเจตสักบวนโตจะตกะเจตสักบวนปีโตมนอสะสะกะตังปานได้แค่สามประโยชน์ สะสังขารกันโตสะมูลจัตตังโตสะมูลจัตกาดลางพร้อมดาวิงสะเวตเนียประกอบดาวปะได้แค่กาบะบวลดักนอมเมียนเจตสักกาดรวมจมวยมะไพปีดวงเกออัญญะสมานาเจตสักดาปีเวียไป มอจาตกะเจตสักบวนโตจาตกะเจตสักบวนไทยตกะเจตสักเกิดไทยนางมัดแทงโมหะมูลจัดปีดวงปรวมได้เจตสักเกิดมวยเอาเปคาสากตังวิเจกัยชาสามประยศ หะโมลจัตตังโมหะโมลจัตกาดลางพร้อมดาวิงุเปคาเวตเนียประกอบดาวิเจกัยชากาบะบวลดักนอมเมียนเจตสักกาดรวมจมวยดาปรามดวงเกออัญญะสมานาเจตสักดาปเวียไปแต่ เตียงอธิโมคะโมจาตกะเจตสักบุญวิเจกัยชาเจตสักมวยปีงอเปคาสากตังอตจัสสัมมโหหะโมลจัตตังมโหหะโมลจัตกาดลางพร้อมดาวิงอเปงเวตเนียประกอบดาวิอตจะ ดอกบัวดักนอมเมียนเจตสักกาดรวมจมวยดาปรามดวงเกออัญญะสมานาเจตสักดาบมวยแต่ฉันเตะโมจะตกะเจตสักบุญตุหวะโลเพะขนองคอตกะนิกายมหานิเตธา อนาถเจเนโนโลภะโลภะจัตตาปะกาปะโนภยมนตระตาวจิต
tang chano nia va po chat tai lot tho at tang ne chia nia tai lot tho tham na pa sat tai an ta ta mang ta tia hao tai yang lo po sah te ne rang lo phya chia ke le vì nè ao cát lo phe chia cái lai nhang chết ao cầm ra phải cát hai khnông khnông chuẩn rầm mềm mình dọt chả nở phải nô tê bọc quần nè lo rầm mềm mình đằng ăn bọc quần nè rầm mềm mình khơi thò phải lo phe cọp sang cát chuẩn nè sực đây ngon ngất son chân này nô có ra mẹn miên khăn ông cà nông đôi chân ai lạ khăn à đi chạy tục cả rô bò lô phẹ kê mùi à ra mân nạ kẹ hân à lạ miên ca can dọc à rôm chia lạ khăn à đôi xoa chọp chua bì à phì xoang kẻ rạ sao miên tẹ chọp khăn ông à rôm chia kết bay à phá rê cha kẹ phá chọp phá than nào miên mình lẹ bòm chia phòl buồn xa nhớ chân đi dạ thơm mê sọ á xa tẹ tẹ sân nạ phá tọt than nào miên khơn đau bên chật khăn ông thua đau chia à rôm rô bò xanh chân nẹ chia hai chân hạt ở cả chạy lộp phẹo mù lệ chất bầm bay đuông đời nây sên sên mùi đào chiết chia á cổ xa là chiết bì đào chia ca mà vẹ chà ra phùm bay đào vẹ tân nìa chia sáu mà nò sạ vẹ tân nìa ô bê kha buôn buôn đào hạt chia nẹ hạt nâng chiết hết độ cả chất pram đau xăm bà yot chia tết thay cơ ta xăm bà yot chia tết thay cơ ta vẹp bà yot buồn bà muối đau xong khá chia ạ xong rê ca buồn chia xa xong khá rê ca buồn pram pi đau sao phân nạ ạ sao phân nạ chất pram bay đau chiên hạ cổ xa là chiên phẩm buôn đào lộc chia lộc cây và chết đọc đào cây chia cây đọc mùi đào à rôm chia chết miên à rôm tiên phẩm mùi đọc bì đào chia chết cả tàn phía tiên phẩm mùi vật thọc cả tròn hạt trời vật thọc phùm đài miên khăn pram đọc buồn đau về nhiên là thiết chia về nhiên là thiết sổ mạ nô mô tình đi nè tổ xạ nhìn thiên bị tổ xạ mất tỏ từ hồ tới mộ hát hay chọp à chọp à cô xoan là chật đọc bì nè rồi đấy à sao chân đập bì nè mình rồi đấy nè thôi thằng ó ắt rồi mình nghe những giọt ban hay những riêng bì chạm chạm bì thằng ó ban bên trái mình à giọt thẻ cái nát để tô sạc đây lầu phe cái đây mồ hạ cái đây để cùng bông cả nắng cứ vì ọt miên bánh nhá tự tùa sọt thay chỉ lộp hẹ tam sẽ cái đầy bất chỉ tàu xạ tam sẽ cái đầy bất chỉ mô hạ tam sẽ cái đầy bất đề vì bay tự lọp tư như thế cầm ỏi lộp hẹ cả khăn ông dương cầm ỏi tàu xạ cả khăn ông dương cầm ỏi mô hạ cả khăn ông dương vì ọt tự tróng với tự chỉ huy nâng màu bị mình toàn dồn riêng bia ấy nâng bàn nghe nè chạm nè để chạm nó cứ chạm ấy nè để ọt chạm cứ ọt chẳng tới mẹ nè nè ấy đời dân riêng tịch tịch chẳng tới mới lấy chè bàn đằng thả lộ phép miền của bàn nè đằng thả lộ phép miền của bầy đuồng
យ៉ាងហោចយើងចេះបានប៉ុណ្្នឹងដែរញាតិញោមនៅខាងស្វីសអីយ៉ាណាខាងឆ្ងាយឆ្ងាយដឹងថាតោសៈមានប្រមាណដួងពីរដួងដឹងថាមោហៈមានប្រមាណដួងយ៉ាងហោចនោះក៏ចេះបានប៉ុណ្្នឹងដែរប៉ុន្តែដឹងថាលោភៈជាអីជានាមធម៌ឬរូបធម៌ណាបងមរៈលោភៈជានាមធម៌ឬរូបធម៌ណែប៉ុណ្្នឹងបានណាដឹងថាលោភៈជានាមធម៌លោភៈណែលោភៈតទេសតបើគេនិយាយប៉ុណ្្នឹងជាបរមត្ថអីណែលោភៈតទេលោភៈលោភៈលោភៈហ្នឹងអានឹងជាបរមត្ថអីហ្នឹងតុងលោភៈតោសៈមោហៈនឹងជាបរមត្ថអីជាចេតសិកក៏បរមត្ថជាខណ្ឌអីជាសង្ខារខណ្ឌប៉ុណ្្នឹងចេះណែចេះប៉ុណ្្នឹងបានណាកុំហួសពីហ្នឹងណែណាតែហ្នឹងឯងបានតែកន្លែងហ្នឹងហើយយើងរៀនទៅមុខទៀតទៅចេះអាកន្លែងហ្នឹងបានប៉ុណ្្នឹងបានហើយហើយយើងរៀនទៅមុខទៀតទៅមិនឈប់ទេណាតែយើងរៀនទៅមុខទៀតទៅយើងចេះប៉ុណ្្នឹងទៀតបានទៀតណែតិចតិចចឹងទៅឲ្យបានដឹងថាមិនចេះប៉ុណ្្នឹងជាប់ទេឲ្យបានដឹងថាណែលោភៈចិត្តតោសៈចិត្តមោហៈចិត្តហ្នឹងជាចិត្តដែលប្រព្រឹត្តទៅក្នុងភូមិអីជាចិត្តដែលប្រព្រឹត្តទៅក្នុងភូមិកាមប៉ុណ្្នឹងបានណាណែឲ្យតែចេះតែប៉ុណ្្នឹងតិចតិចទៅជារឹសគល់ដោះផ្ដើមដោះដូចយើងថាបដោះពូជយើងរឹសពូជណាដែលល្មមដោះបានទៅយើងថាហ្នឹងបានហើយវាមកតែដោះហ่าពូជហ្នឹងស្រូវហ្នឹងតុំប៉ុណ្្នឹងហាលប៉ុណ្្នឹងគ្រប់ហើយមកយកទៅបណ្ដោះបានហើយណែនឹងយើងសិក្សាទៅយើងតិចតិចចឹងឯងណាយើងដឹងថាលោភៈក្តីតោសៈក្តីមោហៈក្តីណែជាលោកិយៈឬជាលោកុត្តរៈជាលោកិយៈជាលោកិយៈចិត្តជាលោកិយៈចិត្តណែជារូបាវចរៈទេលោភៈតោសៈមោហៈជារូបាវចរៈចិត្តទេមែនទេណែហេយើងចេះចេះទៀតហ่ะណែអញខ្ញុំអ្នកឆ្លើយណាណែគេសួរថាលោភៈតោសៈមោហៈជារូបាវចរៈទេយើងមិនបាច់ធ្វើមិញមាំងអីទេថាមែនទេណែហើយគេសួរទៀតថាលោភៈតោសៈមោហៈជាអរូបាវចរៈទេមិនមែនទេលោភៈតោសៈមោហៈជាលោកុត្តរៈទេមិនមែនទេលោភៈតោសៈមោហៈជារូបទេមិនមែនទេជាអីជានាមគេថាមិនមែនរូបគេថាជានាមតែប៉ុណ្្នឹងទៅរូបធម៌នាមធម៌គេរៀនអញ្ចឹងឯងហើយរៀនអញ្ចឹងវាអត់ងាយចេះណាហេតុអីបានអត់ងាយចេះណាតើរៀនងាយចេះឧទោរបស់អ្នកត្រាស់ដឹងមិនមែនធោរបស់អ្នកគិតទេណាហើយយើងយកមករៀនគិតអីមិនចាញ់ទេតលតែណាស្ដាប់ហើយស្ដាប់ទៀតទៅវាចេញឲ្យយល់បានថាលោភៈតោសៈមោហៈនេះជាធោគួរដល់ការសិក្សាតន្ទិញក្តីប៉ុន្តែគឺជាធោដែលគួរកំណត់ដឹងដោយបញ្ញាបរិញ្ញាកិច្ចណាយើងរៀនដល់ថ្នាក់បរិញ្ញាហ្នឹងគឺកំណត់ដឹងនៅធោហ្នឹងឯងណាដូចយ៉ាងតែរៀនថ្នាក់បរិញ្ញាឥឡូវហ្នឹងបាទរៀនដល់ថ្នាក់បរិញ្ញាគឺកំណត់ដឹងនៅសភាវៈដែលកំពុងមានកំពុងប្រកបណាមិនចំពោះតែលោភៈទេសូម្បីមហាកុសលក៏យើងត្រូវរៀនដែរដល់ទៅរៀនទៅបានយល់ថាមហាកុសលហ្នឹងគឺជាធម៌ដែលគួរសិក្សាគួរដឹង
ថាជានាមធម៌ជាបរមត្ថជាអភិធម្មមិនមែនជាយើងទេនេះសិក្សាទៅឃើញធម៌ហ្នឹងដូចសិក្សាពីលោភៈទោសៈមោហៈហ្នឹងមកដឹងថាលោភៈទោសៈមានពិតតែមិនមែនជាយើងជាអភិធម្មសតជាបរមត្ថជាធម៌ដែលកើតព្រោះអាស្រ័យបច្ច័យជាសង្កតធម៌ណាជាខណ្ឌជានាមធម៌សតតែមិនមែនជាយើងឃើញទេណាស្ដាប់កន្លែងនឹងបានទៅពីរោះហើយហើយដល់តែបញ្ញាដែលវាកើតឡើងឃើញអញ្ចឹងមែនឃើញធម៌នឹងអញ្ចឹងហើយឃើញធម៌នឹងកើតពីបច្ច័យបច្ច័យបរិគហញ្ញាណឃើញទេលោភៈទោសៈមោហៈកើតពីបច្ច័យលោភៈទោសៈមោហៈជានាមធម៌នាមរូបៈបរិឆេទញ្ញាណញាណដែលដឹងនាមរូបនឹងតាមការពិតនឹងអត់មានតែដឹងនាមរូបអីផ្សេងដតីក្រៅអំពីសភាវៈដែលកំពុងមានកំពុងប្រកបនឹងទេគឺដឹងអ្វីដែលកំពុងប្រកបនឹងថាអញ្ចឹងមែនអានឹងឯងដែលដកសេចក្តីប្រកាន់ទៅក្នុងលោភៈទោសៈមោហៈក្នុងចិត្តចេតសិកនឹងដែលកំពុងប្រកបអាស្រ័យវិច័យឲ្យរលត់ទៅនឹងដោយញាណណាញាណកំណត់ដឹងបរិញ្ញានៅសច្ចធម៌ហ្នឹងពាក្យទៅសច្ចធម៌គឺលោភៈជាសច្ចធម៌ណាទោសៈជាសច្ចធម៌មោហៈជាសច្ចធម៌អកុសលជាសច្ចធម៌មួយប៉ុន្តែវាមិនមែនជាកុសលលោភៈទោសៈមោហៈមិនមែនជាកុសលលោភៈទោសៈមោហៈមិនមែនមហាកុសលលោភៈទោសៈមោហៈមិនមែនជាយើងនឹងរៀនទៅតិចតិចហ្នឹងអាចំណុចខ្ញុំកណះខ្ញុំបាទសង្កត់ហ្នឹងគឺដើម្បីឲ្យយើងសិក្សារបស់ដែលមានពិតហ្នឹងវាកើតឡើងរឿយរឿយដល់តែញាណនឹងកំណត់ដឹងរឿយរឿយវាឆប់កើតដែរអញ្ចឹងញាណនឹងកើតឡើងរឿយរឿយម្ដងណែញាណដែលកើតឡើងរឿយរឿយហ្នឹងវាអត់ទៅដឹងអីគឺដឹងរូបវេទនាសញ្ញាសង្ខារវិញ្ញាណក្នុងឧបាទានខណ្ឌហ្នឹងអញ្ចឹងនៅក្នុងឧបាទានខណ្ឌទាំង5ហ្នឹងលោភៈទោសៈមោហៈក៏ក្នុងនឹងដែរលោភៈចិត្តជាខណ្ឌអីខ្ញុំរំលោភៈចិត្តជាខណ្ឌអីមិនមើលមកខ្ញុំលោភៈចិត្តជាខណ្ឌអីវិញ្ញាណខណ្ឌមែនហីឯងវិញ្ញាណខណ្ឌមែនណាណែលោភៈចិត្តជាវិញ្ញាណខណ្ឌចុះលោភៈចេតសិកជាខណ្ឌអីមែនអមីនៅលើតុកលោភៈចេតសិកជាខណ្ឌអីបាទសិកាសេងសភេងលោភៈចេតសិកជាខណ្ឌអីខាងស្វីសប៉ិនតែយើងនិយាយពីនេះទៅត្រាំលឺដល់គេខុសគ្នាណែត្រាំទៅលឺដល់ឯណោះមិនតាន់លឺផងយើងទៅមុខទៀតណែ2 3ម៉ាត់ទៀតណែអញ្ចឹងបានជាចេះឆ្លើយមកយឺតទៅណាណែមិននិយាយភ្លាមលឺភ្លាមអាសំឡេងអាស្រ័យអូតូនេះលឺទៅដល់ញាតញោមឆ្ងាយឆ្ងាយហ្នឹងគឺណែវាត្រូវចំណាយយ៉ាងហោចក៏5 10សេកិនអីណែឬក៏30វិនាទីអីចឹងតែអញ្ចឹងលោភៈចេតសិកជាសង្ខារខណ្ឌអញ្ចឹងដូចយើងអង្គុយអញ្ចឹងទៅវាតិចពេកណែជាខ្លាំងលំបាកអាតិចខ្លាំងលំបាកហ្នឹងជាខណ្ឌទេបងសេនលីជាខណ្ឌអីហ្នឹងអញ្ចឹងណាចុះតិចនឹងជាខណ្ឌអីបងត្រីជារូបខណ្ឌជានឹងជាធាតអីកុំសោះថ្មីណែជាធាតអីបងប្រុសនឹងតិចជាធាតភ្លើងណែតេជោធាតអីមិនបានតិចមិនឆ្ងល់ទេមិនតិចទៅជាស្ដេចណោះមែនមានតែឆ្ងល់មែនតិចវាគួរតែស្អីវាគួរតែភ្លើងមែនទេណ៎តិចវាគួរតែភ្លើងព្រោះបន្ទាប់ពីក្តៅវាអីជាហើយយើងលូកក្នុងផេះហ្នឹងទៅតិចមកវាអត់អីអត់ហើយដឹងទៅអត់ភ្លើងមកវាអី
បងតុងដែលដឹងថាអត់ភ្លើងមកពីអីចឹងថាចឹងក៏នៅតែភ្លើងហ្នឹងឯងអញ្ចឹងតិចនឹងក្តៅនឹងធាតភ្លើងដែរដែលយើងដាក់ទូទៅកកទៅថាតិចអាហ្នឹងមកវាអត់អីមកអត់ក្តៅបាទតិចហ្នឹងឯងហ្នឹងមិនថារកឃើញមែនណាចឹងយល់ហ៎ចាតិចហ្នឹងវាមិនមែនទឹកទេទឹកអត់អាចប៉ះបានមើលឃើញបល់ត្រូវអីទេអបោធាតហ្នឹងដែលទឹកយើងផឹកយើងទួលទាននេះអាហ្នឹងទឹកហៅសសម្ភារៈអបោណាមិនមែនអបោដោយបរមត្តទេអបោដោយបរមត្តគឺប៉ះមិនបានមើលមិនឃើញទេគឺគ្រាន់តែជាធាតកកកុំធ្វើឲ្យវាមានសារៈធាតជាប់គ្នានឹងអាស្រ័យទឹកនឹងឯងប៉ុន្តែទឹកដោយបរមត្តនឹងដាក់ក្នុងកែវអត់ជាប់ទេណែវាអត់ជាប់ក្នុងកែវវាអត់ជាប់ក្នុងទីណាទេដែលជាប់ក្នុងកែវនឹងគឺសសម្ភារៈទឹកទឹកដោយសន្មត់ហៅថាទឹកទួលទៀនទឹកប្រើប្រាស់ហើយទឹកសមុទ្រអីចឹងទៅនឹងទឹកដែរប៉ុន្តែទឹកដោយសន្មត់ដែលទឹកដោយបរមត្តអត់អញ្ចឹងឯងណែដូចទឹករាវក្នុងកែវនឹងមកពីវាណែធាតដីនឹងវាតិចទៅវាទៅជារាវទៅណែធាតទឹកនឹងវាច្រើនជាងណែអញ្ចឹងធាតភ្លើងនឹងដែលថាតិចនឹងមកពីភ្លើងតិចធាតភ្លើងនឹងវាខ្សោយអញ្ចឹងទៅយើងសន្មត់តែតិចដល់ធាតភ្លើងនឹងវាខ្លាំងទៅយើងថាក្តៅអញ្ចឹងអាក្តៅនឹងថាមកពីអីមកពីភ្លើងវាខ្លាំងពេកហើយដល់តិចនឹងវាស្អីមកផ្លូវវាតិចពេកអញ្ចឹងហ្នឹងប៉ុន្តែថ្ងៃដូចទន់រឹងតឹងដូចទន់រឹងដីយើងថារឹងប៉ុន្តែអាទន់នោះណាអាទន់ហ្នឹងក៏ដីដែរលក្ខណៈរបស់បតវៃធាតធាតដីអាហ្នឹងយើងទៅមកទៅយើងរៀនពីរូបហ្នឹងទៀតតែយើងជួនកាលយើងឮអញ្ចឹងទៅយើងស្ដាប់ឲ្យយល់ខ្លះទៅទៅព្រោះមិនតលមេរៀននឹងមកដល់យើងផ្ដើមរៀនយើងឥឡូវយើងអត់ហ៊ានរៀនទេអត់ទេគឺរៀនឲ្យយល់ព្រោះអ្វីដែលមានហ្នឹងគឺក្នុងជីវិតប្រចាំថ្ងៃហ្នឹងធាតទាំងអស់ហ្នឹងរឹងទន់តឹងញោតិចនឹងក្តៅហ្នឹងហើយមិញហ្នឹងសួរពីខណ្ឌទេខណ្ឌវេទនាខណ្ឌហ្នឹងគឺដូចតិចពេកហ្នឹងគឺទុក្ខសហកតកាយវិញ្ញាណវេទនាខណ្ឌដែលមិនមែនជាយើងជាបរមត្តដែលកំពុងប្រកាសដែលមានជាតិជាវិបាកឯលោភៈតោសៈមោហៈមានជាតិជាអីមកមើលដែរលោភៈតោសៈមោហៈមានជាតិជាអីអង្គុយនៅនេះឆ្ងាយពីគេប្រាប់ហើយនៅចិត្តដៃលោភៈតោសៈមោហៈមានជាតិជាអីហ្នឹងហើយនៅចិត្តដៃមកឆ្លើយខុសនងទៀតមើលមានជាតិជាអីលោភៈតោសៈមោហៈជាអីជាតិវាមាន4ជាតិលោកអកុសលជាតិកុសលជាតិវិបាកជាតិនិងកិរិយាជាតិជាតិហ្នឹងវាមាន4ជាតិរបស់ចិត្តហ្នឹងណាបាសិកាផ្សេងទៅហ្នឹងត្រូវហើយគឺអកុសលជាតិណាអាហ្នឹងតចំណាំចំណាំដែរព្រោះយើងវាអត់មានពេលទៅទិញនៅផ្ទះតែយើងស្ដាប់ចឹងទៅយើងចំណាំថាលោភៈទោសៈមោហៈជាអកុសលជាតិដូចខ្ញុំរំលឹកមិញពីវត្តបត្តិរបស់ព្រះអិនខ្ញុំថាឲ្យថាទៀតហ្នឹងដើម្បីឲ្យចាំហ្នឹងយើងយកចិត្តទុកដាក់ទៅចាំហើយមិនមែនអូខ្ញុំចាស់ហើយរៀនអត់ចាំតាពេកចាំទាំងអស់គ្នាបាទតែមិញសួរម្ដងទៀតបើដឹងមែនដឹងហើយណាដឹងតាទី1ចាំមេដាបេដាទី2គោរពរៀនច្បងទី3ណែសម្ដីវាចាល្អិតទុនទី4មិនញុះញង់ទី5មិនកំណាញ់ទី6សម្ដីទៀងណែសម្ដីទៀងត្រង់ទី7មិនក្រៅដកចេះណែប៉ុន្តែភ្លេចតិចតួចអីហ្នឹងគឺយើងទៅទៅវិញលឹកថែមទៅចេះហើយហ្នឹងឯងគេរៀនធម៌គេរៀនអញ្ចឹងគេមិនប្រព្រឹត្តទៅមុខទៅមុខអីទេ
កន្លែងណាដែលយើងត្រូវចាំគឺចាំយកហ្មងកន្លែងណាអត់ត្រូវចាំធ្វើម៉េចបើអត់ចាំអាហ្នឹងដែលយើងធ្វើអញ្ចឹងទៅមិនមែនអត់ចាំណាញាតិញោមចាំទាំងអស់គ្នាហ្នឹងដែលយើងថាលឹកចុះលឹកឡើងហ្នឹងមិនអីហ្នឹងគាត់អីមិញគាត់អីដាក់ក្នុងទូរស័ព្ទគេឲ្យចាំឥឡូវមិនយកទៅដាក់ក្នុងទូរស័ព្ទអីដេញបានទេតែយើងទិញឥឡូវហ្នឹងឯងណាទៅមុខទៀតគេយកអស់ហើយដាក់ក្នុងទូរស័ព្ទទូរស័ព្ទយកខ្ទេចណាដាក់នៅណានឹងគេយកណានឹងហើយអញ្ចឹងយើងបានយើងបានរៀនពីលក្ខណៈទីចតុកៈរបស់តោសៈនឹងចន្ទិកៈលក្ខណោមានកាកាចនឹងជាលក្ខណៈដោយអសេរពឹសដែលត្រូវគេវាយហើយណាហើយវិសັບវិសັບបណៈរៈសោមានការរសវសលជាកិច្ចដូចណាដូចថ្នាំពឹសជ្រាបចូលក្នុងខ្លួនអញ្ចឹងវាដូចតែរសវសលនឹងកិច្ចរបស់តោសៈទុសនៈបច្ចុប្បឋានោមានការបន្ទុសរាយបានន័យថាផលរបស់វាហ្នឹងបន្ទុសរាយដូចសត្រូវដែលបានឱកាសណែហើយអខេតវត្ថុបតតឋានោមានអខេតវត្ថុជាហេតុចិត្តខេតវត្ថុ10ហ្នឹងវាស្រួលចាំទេណែក្នុងខ្លួនយើងវាមាន3ក្នុងមនុស្ស2នាក់មនុស្សឆ្លាញ់1មនុស្សស្អប់1 2នាក់ហ្នឹងក៏មាន3ដែរបូកទៅវា9ក្នុងខ្លួនឯងហ្នឹងគិតអញ្ចេះចងគំនុំហ្នឹងដោយគិតថាអ្នកហ្នឹងបានធ្វើកំពុងធ្វើនឹងធ្វើបានកំពុងនឹងជាក្នុងកាលទាំង3ណាបានធ្វើកំពុងធ្វើនឹងធ្វើនៅអំពើមិនជាប្រយោជន៍ដល់ខ្លួនហ្នឹងចំណាំអញ្ចឹងតែណែថាត្រូវទេបានធ្វើកំពុងធ្វើនឹងធ្វើនៅអំពើមិនជាប្រយោជន៍ដល់ខ្លួនមិនគ្រាន់តែចេះបាននឹងកំពុងនឹងឯងគ្រាន់តែបានធ្វើអីអំពើមិនជាប្រយោជន៍ដល់អញនេះគាត់នឹងកំពុងធ្វើបានធ្វើនឹងធ្វើនៅអំពើមិនជាប្រយោជន៍ដល់អាត្មាអញគំនិតនឹងគិតអញ្ចឹងណាអំពើអីដែលថាគេនឹងធ្វើកំពុងធ្វើបានធ្វើនៅអំពើមិនជាប្រយោជន៍នឹងអំពើអីណាគេធ្វើអំពើមិនជាប្រយោជន៍នឹងអំពើម៉េចអំពើម៉េចទៅបែរមិនជាប្រយោជន៍ឧទាហរណ៍គេមិនញញឹមដាក់គេមិនហៅរគេមិនរាប់អានអីចឹងទៅណាអាហ្នឹងឯងដែលយើងថាគាត់នឹងបានធ្វើកំពុងធ្វើនឹងធ្វើនៅអំពើទាំងអស់ហ្នឹងឯងខំញឹមដាក់គាត់ក៏អត់ញឹមដាក់វិញអីចឹងទៅអាហ្នឹងកើតអីកើតខឹងឯងដោយគំនិតគិតអញ្ចឹងអញ្ចឹងគិតមិនឲ្យត្រូវតែបើគេអត់ញឹមដាក់ញឹមរំបើគេអត់ញឹមដាក់យើងគិតមិនឲ្យត្រូវតែឧទាហរណ៍ថាខំថ្វាយគុំអង្គតាអីចឹងទៅណាលោកម្ចាស់ទាំង3អង្គខំថ្វាយគុំលោកអត់និយាយរោលោកធ្វើបងអើយណាអីកើតទុកណាកើតទុកមិនទេអញប្រកេនញ៉ាំលោកអត់ត្រូវទៅដឹងឬក៏មិនណាឥឡូវគិតមិនឲ្យត្រូវឬក៏ដើរមកក្នុងវត្តអញ្ចឹងទៅបងបារាអត់និយាយរោព្រោះបងបារាធ្លាប់តែមកសុំជម្រាបសួរអីចឹងទៅហើយដល់មកលោកនេះស្ងាត់ឆឹងអីចឹងទៅហើយហ្នឹងហើយដែលគាត់អត់ជម្រាបសួរយើងគាត់អត់ញឹមរស់យើងអាហ្នឹងមកពីអីណាហ្នឹងហើយមកពីអីមិញមែនទេមកបែអីញោមណ៎នោះមិនត្រូវថាមកពីយើងអត់វាមានបន់ឲ្យគេញឹមដាក់វាអត់មានអាធិធល្អដែលត្រូវឲ្យគេញឹមឲ្យគេរាប់រួរហ្នឹងវាអត់មានក្នុងខ្លួនយើងវ
vì mên mà bị kê khăng ấy chứ các kia đang ngay phá nâng nè dân ban đây thằng vì mên mà bị kê cứ mau bị giới khóa thiệt mũi đã ở kia nhầm đá ở kia hạ rô ở kia rọp an ở kia nực hơi nhà xây đây dân trời ca nó chân ban dân trời ca ấy ở ban đôi chất đang mên vì mên sẽ được trời ca ban đôi chất đấy thua ấy cả đâu sách tay Paul Robert và chạy thằng ngọt chẳng cứ à quay cái đó nông lộn này cứ ọt miền nè đợt tì thì cứ mau bây giờ khóa bọn này ngay xong khán cứ dân khóa bọn để kê ọt tà lành dân kê ọt rộp an dân á nữa cứ mệt mau bị kê tì rồi nực nông lộn này xong mày à lâu nâng mà nụ bạch bạc nè riêng ca bia bì bia nơi chung nè mà khai bì khai mà chân nằm bì chân nằm chú lột tỏ tì nè đây chân tư tật đau nè dụ chân nè dụ chân lên lẹ khá nè đấy nè ấy cả tốc quá nhóm khom sẽ là anh quạt ấy chân tư riệp rọp hồ hai hạt ấy bàn quạt có bọt rô nè thâm ấy ấy chân tư mấy nè người ta biết mà bây giờ ngày mà bây giờ ngọn miền bọn này kì xe mọt tróng nè nè ấy nè đây ọt xe mọt tróng nè miền kì lệch nông khu nè ai dương nè vì ọt miền thô ọt vì ọt miền rực quần môi cứ bọn nâng à ao kê bình chân ao kê sửa lãnh ao kê rọp an và chẳng tới với bài bạc tỏ tình thì hay nông bạch cho bọn nâng ọt bàn ọp rung tù miền chất tiệt phóng à bê na để ọt bàn ọp rung tù miền chất ấy đó là nông chất nâng nè cứ lâu phẹ tô xạ mô hạ ạ cơ sò nâng ấy vẹt đọc nông sân đàn vì chì chè rộ bọ chất chì mình tơl rộ bọ chất nâng ấy à mình tơl rộ bọ chất nâng vì ca thái ôi lọ mà nè chứ đây xì đại cần bị đại về xì đại nâng với nhau thu mình ôi đại nâng lọ về đặc biệt chứ đây chạm phải đôi tập bộ đại tròn bọ cơ su chẳng đâu về dù dù tới bài tới chứ đây chạm đợi chân tới khôi bà đây đại nâng giang ná lộ phe tô xạ mô hát cần nồng chật nâng về phơi chật vì chỉ mình tơ bỏ chật nâng hay ở đây ở rung tu miền chất phong nó ở thừa là ở đạt niệm mạch cả ở đây từng bàn sẽ đạp thô hay dương bàn sẽ đạp thô phong riêng phong thần tinh phong nơi đây nè mạch ba bảy ba chol ba chol vậy ba nhà cũng lọp ấy mà nè ba chol nè ba chol ba chol nè chol nó được chế chiên chứ đạt tới chol tại vì chân nè cơ là tha cho là tới vì chân tới bồi dưỡng bàn điện thô ở rộng tụ miền chất nè hay có xong tô khnề chân tay ta muốn được xong tô nâng cất việc mình toàn đó là những cất trăng cất toàn xong hạt xong phao tới miền trầm bạch mùa mai miền trầm bạch ấy nè mà à nếu bị chân mà bị à thiệt mũi cứ trời ca nâng ọt miền à trời ca nâng cứ ọt miền ấy từng ọt nè chứ mà nhom ụt ho bị nhom rơi rơi nưng bị đau trơ ca tới chỉ mùa mà lâu mến ở trơ ca rồi còn thà cật tam hai tới là quay để bực cá cứ sắt để prom đại hai bị ở mến thà chạy để ca tê nè à quay để miền nưng cứ sắt để prom đại bị chạy thằng o mến mau pi quạt mến mau pi nè đi mến pi nè nô thằng o nè cứ vị chân mau bị chết luôn chơi mình nè cột để đằng rương hai giờ này giờ núi nữa cứ chật đằng ấy mình được cất được đằng chứ bạn nữa ròm bởi chật đằng mình cả làng thế ăn miền này là đằng nè dường nát tận đằng rương xèn xèn bà nô đằng thả dường cầm bông rồi nói cứ chật đằng thả dường cầm bông thả kê mình bên chật cứ chật đằng thả dường kê cầm bông ròm án có cứ chật với ăn miền cứ dường như này nè nâng chật nó sẽ lọt một bình máu à khi đã bật thọ đọc nè kê bàn thớ cùng phòng thớ nâng thớ bởi vậy nè tạm toàn đấy mà đấy bàn thớ cùng phòng thớ nâng thớ à bàn thớ nâng giờ mày thớ hai mà nâng đây cùng phòng thớ à nâng cùng phòng thớ ai nâng thớ ban đây ta một tiết quan nâng thớ chẳng tiếc đại dương nằm với đầm mến chưa bị giáo đòi dương à đôi khi nên chẳng đấy bàn thớ cùng phòng thớ nâng thơ ông bơ mình chưa bị giói đó mình nút để dưỡng sạch lạnh
អានឹងមនុស្សម្នាក់ទៀតដែលយើងស្រឡាញ់បានគាត់ធ្វើបានធ្វើកំពុងធ្វើនឹងធ្វើនៅអំពើមិនជាប្រយោជន៍នឹងដល់បុគ្គលម្នាក់ដែលយើងស្រឡាញ់នឹងដូចដល់កូនយើងដល់មិត្តភ័ក្តិរបស់យើងស្វាមីយើងភរិយាយើងអីចឹងទៅគាត់នឹងមកបៀតបៀនអញ្ចឹងណាមកវាយប្រហារមកជេរបន្តិចមកនិយាយមិនល្អមកប្រព្រឹត្តនៅអំពើមិនសមគួរដល់បុគ្គលម្នាក់ដែលយើងស្រឡាញ់នឹងធ្វើឲ្យយើងកើតទុក្ខដៅកាហាយនឹងអញ្ចឹងទៅហើយដល់នឹងប្រហែលអី6ហើយ6 3ទៀតបានធ្វើដូចគ្នាកំពុងធ្វើនឹងធ្វើនៅអំពើជាប្រយោជន៍ម្ដងដល់មនុស្សដែលយើងស្អប់មែនទេអ្នកណាដែលយើងស្អប់ស្រាប់តែគេទៅបញ្ចុបបញ្ចែកនោះស្អីគេទេមែនទេក្នុងចិត្តយើងមើលទៅមនុស្សម្នាក់ដែលយើងស្អប់នោះស្អប់តែមានគេ4 10 20អ្នកទៅបញ្ចុបបញ្ចែកខ្លួនឯងនឹងសឹងតែធ្លាក់នរកមែនទេអាគេបនគេនោះសោះយើងមានបានដឹងណាស់មានចប់សាច់រឿងអីនឹងយើងប៉ុន្តែមនុស្សនឹងយើងស្អប់ហើយដល់តែគេទៅទំនប់អំរងមនុស្សដែលយើងស្អប់នឹងគេមានបនរបស់គេយើងគិតមិនឃើញអាកន្លែងហ្នឹងអញ្ចឹងទៅខ្លួនឯងដូចត្រូវភ្លើងឆេះដូចត្រូវធ្លាក់នរកអាលោភៈតោសៈមោហៈហ្នឹងដូចមនុស្សធ្លាក់នរកអញ្ចឹងមានចាំបាច់យើងទៅនរកជាតិក្រោយទេពេលដែលវាកើតឡើងហ្នឹងវាដុតខ្លួនយើងនឹងដូចនៅក្នុងឋាននរកទាំងរស់អញ្ចឹងទៅមួម៉ៅក្តៅក្រហាយរឿងដែលមិនត្រូវក្តៅក្រហាយសោះហ្នឹងវាអត់មានអីដែលត្រូវក្តៅក្រហាយតែប៉ុន្តែដល់តោសៈហ្នឹងវាកើតក្តៅក្រហាយហ្មងចាក់ទីងហៀងហងសោកចិត្តណែអញ្ចឹងរាប់ត្រូវឯណាមនុស្សខ្លួនយើងថាម៉េចខ្លួនយើងថាម៉េចបងសេនេះខ្លួនយើង3ថាម៉េចមើលបានធ្វើកំពុងធ្វើនឹងធ្វើធ្វើអីដល់អញណានឹងមួយណា3ហ៎បងតុំ3អ្នកដតី2ទៀតហ៎ហ្នឹងហើយកំពុងធ្វើនៅអំពើដែលមិនជាប្រយោជន៍ដល់អ្នកដែលខ្ញុំស្រឡាញ់ហ្នឹងហើយហើយនឹងធ្វើនៅអំពើដែលមិនជាប្រយោជន៍ដល់អ្នកដែលខ្ញុំស្រឡាញ់ហ្នឹងហើយអាហ្នឹងឯងតែខឹងណាណែគេអត់ធ្វើល្អដាក់គាត់អីចឹងទៅដូចម្ដាយយើងឪពុកយើងបងប្អូនយើងអាស្អីយើងហ្នឹងតែគេណាមួយមិនធ្វើអំពើល្អដាក់កើតទុកមួម៉ៅក្តៅក្រហាយហើយដល់3ទៀតបងប្រាចំពោះបុគ្គលដែលយើងស្អប់ថាម៉េចបានធ្វើនឹងធ្វើនៅអំពើជាប្រយោជន៍ដល់បុគ្គលដែលម៉េចហ្នឹងហើយជាប្រយោជន៍ដល់បុគ្គលដែលអញស្អប់អញ្ចឹងទៅក៏អញកើតទុកមួម៉ៅក្តៅកាហាយទៅអានឹងហៅថាអខេតវធបូកទៅបាន9ថែមួយទៀតគឺណាគឺវិបាកដែលជាអកុសលវិបាកនឹងវិបាករបស់អកុសលវាឲ្យផលណាតាមទ្វាកាយហ្នឹងណាជួនកាលណាដោយដើរចំពប់ថ្មហ្នឹងមកពីអីមកពីយើងអត់មើលឬក៏មកពីអីអកុសលវិបាកអីឲ្យផលណាដែលដើរចំពប់ជើងបងស្រីដែលចំពប់ជើងនឹងដុំថ្មហ្នឹងអកុសលវិបាកអីឲ្យផលទុក្ខសហកតៈកាយវិញ្ញាណមិនមកពីដើរមិនមើលថ្មទេដោយយើងចិត្តបលែអញ្ចឹងហើយក៏មុតដៃឈាមក៏ខ្លាក់ឈឺអញ្ចឹងទៅមែនទេខ្ញុំរំនៃចិត្តបលែតាំងពីយុមានមកតាំងពីកំមុំមក10ឆ្នាំមកណោះមុនកំមុំទៀតណែ
តាំងពីនឹងមកហើយស្រាប់តែមកចេះមុតដៃឥឡូវហ្នឹងមែនទេមើលទៅវាគួរតែថ្នឹកប្រត្រាប់ថ្ងៃហ្នឹងមុតឆ្វាច់ឈាមអាហ្នឹងវាមិនមែនមកពីចេះឬមិនចេះទេគឺទុក្ខសហកតកាយវិញ្ញាណហ្នឹងវាឲ្យផលមិនមែនមកពីកបិតហ្នឹងមិនមែនមកពីបលែហ្នឹងទេណែទុក្ខសហកតកាយវិញ្ញាណហ្នឹងវាឲ្យផលដៃខ្ញុំនេះដាច់មួយជាងនេះចិត្តសក់ណែនេះតៃឡៃតៃឡៃឲ្យចេះនៅនេះអាចដៃកដាលហ្នឹងណែអាហ្នឹងបាច់ឈាមពេញផ្ទិលនៅយុ9 10ឆ្នាំហ្នឹងជួយចិត្តបលែញោមមានចិត្តបលែទៅសក់អីចិត្តដៃខ្លួនឯងច្រាច់បិទមុតណែហ្នឹងគឺមើលទៅយើងថាមកពីកបិតហើយញោមស្រីគាត់ថាមកពីឯងលពឹសដាក់ក្បាលឯងថែមចឹងឯងណែតាមពិតចិត្តល្អធំហ្នឹងចង់ជួយគាត់ណែគាត់ថាឯងលពឹសដាក់ក្បាលថែមទៅស្រែកចាចណែហ្នឹងហៅអកុសលវិបាកហ្នឹងវាឲ្យផលអាហ្នឹងឯងដែលខឹងណាយើងដើរពីពុបថ្មទៅក៏ຕົកមួម៉ៅឬប៉ះនឹងស្អីអញ្ចឹងឬក៏ភ្លើងទៀតចំអីចឹងទៅណាខ្ញុំរំបានអីណ៎អញ្ចឹងបោកទៅបាន10ហើយណាណាអកសលវិបាកហ្នឹងគឺឲ្យផលមួយទៀតទៅគឺគ្រប់10ហើយអខិតតវត្ថុ10ណែនឹងចាំធ្វើជាមេរៀនជូនញាតិញោមកេនកូនចាស់ពេលឥឡូវនឹងវាអត់តន់ទៅក៏អញ្ចឹងបាទតែ2ទៀតហើយណែអានោះឲ្យមេរៀនជាពាក្យថ្ងៃមុនឲ្យអស់ហើយប្រយ័ត្នអត់ចេះចិត្តសឹកប្រកបជាមួយលោភៈតោសៈមោហៈឲ្យអស់ហើយណាត្រូវចាំលោភៈទី1មានចិត្តសឹកប្រមាណ19ឲ្យណាអេមកខ្ញុំរងកថាអត់ឃើញហ៎ហ្នឹងគាត់ថាឃើញហើយយើងខ្ញុំឲ្យគាត់ក្រោយហ្នឹងទៅបានគាត់ថាអត់ឃើញរួចខ្លួនទៀតហើយណែលោភៈទី1មានចេតសិក19លោភៈទី2មានចេតសិក21លោភៈទី3មានចេតសិក19លោភៈទី4មានចេតសិកម៉េច21 ណែលោភៈទី5 18លោភៈទី6 20ណ៎ចេះអញ្ចឹងចេះម៉ាំងម៉ាំងអញ្ចឹងមកលោភៈទី7 18ហើយលោភៈទី8 20ហើយ20ហើយដល់តោសៈទី1 20តោសៈទី2 22លោភៈមោហៈទី1 15មោហៈទី2 15ណ៎ប៉ណ្ណឹងបានណាអ្នកណាគេចេះប៉ុណ្្នឹងពីដើមសួរមើលមុននឹងរៀនបានចាំលេខចឹងណាឥឡូវចាំបានលេខណា15 20ចឹងអកុសលចិត្តដែលមានចេតសិកច្រើនជាងគេទាំងអស់ប្រមាណ22ណាមាន22ចេតសិកច្រើនជាងគេមែនចឹងគឺចិត្តទីប្រមាណខ្លះណែតោសៈចិត្តទី2ចិលោភៈមានតែ21ឯងអត់មាន22ឯងមែនចឹងយ៉ាងក្នុងអកុសលចិត្តដែលចិត្តសឹកច្រានជាងគេមានតែតោសៈមូលចិត្តទី2ព្រោះមានចិត្តសឹក22ហេតុអីបានច្រានជាងគេអត់ដឹងឆ្លើយតាមនឹងទៅគឺអញ្ញសមានាចិត្តសឹក12វាបៃតេហើយវាមានមោចតកៈនឹង4ហើយតោចតកៈ4យ៉ាង4និង4 8និង12 20ហើយបានថៃតកៈ2ឆ្លើយចឹងឯងបើគេសួរថាម៉េចបានច្រើនជាងគេមកវិញចឹងឯងមកវាមានប៉ុណ្ណឹងឯងទៅសួរអីទៀតដឹងហ៎អានឹងមកគេសួរថាច្រើនជាងគេហ្នឹងមកពីអីមកពីវាប៉ុណ្ណឹងមកពីក្នុង
អញ្ញសមាណាចេតសិក13នឹងវាទៅបីតែមួយទេដល់មោចតកៈទាំងអស់នៅក្នុងចេតសិកដែលជាមោចតកៈអញ្ចឹងមោចតកៈចេតសិកនឹងជាកុសលចេតសិកឬជាអកុសលចេតសិកជាអកុសលចេតសិកដល់តោចតកៈចេតសិកជាកុសលឬជាអកុសលចេតសិកជាអកុសលចេតសិកដល់ថៃតកៈ2នឹងជាកុសលឬជាអកុសលចេតសិកជាអកុសលចេតសិកអញ្ចឹងនៅក្នុងតោសៈមូលចិត្តទី2មានអកុសលចេតសិកកើតរួមជាមួយប្រមាណមានមែនបងត្រីហើយបងតុំមើលមេឃមើលផ្កាយគ្មានផ្កាយអីទេក្នុងនេះហើយបងបរាច្បាស់អកុសលចេតសិកនៅក្នុងតោសៈមូលចិត្តហ្នឹងមានប្រមាណមានមែននៅអត់ចេះដដែលអញ្ចឹងនៅតែសួរទៀតហ្នឹងឯងអកុសលចេតសិកខ្ញុំសួរអកុសលចេតសិកមាន10តោមោចតកៈ4តោចតកៈ4ហើយនឹងថៃតកៈ2បូកទៅ10បប់បង12 22មាន12ទេចិនកោយកដូណាត់អស់ឡើយម៉ែនឹងប៉ណ្ណឹងកេនបនគុណចាស់ជួនបនញាតិញោមទាំងអស់គ្នាទាំងសូមអនុមោទនាពុទ្ធេយោខលិតោតោសោពុទ្ធោខមតោតាងមេបាងធម្មេយោខលិតោតោសោធម្មោ